មកអ្នកបម្រើឆាប់មកជួយលោកម្ចាស់ភ្លាមទៅលឿនឡើងឆាប់ជួយលោកម្ចាស់ភ្លាមទៅអើយលោកម្ចាស់ អ្នកណានៅក្នុងស្រះនេះចិញ្ចឹមត្រីមាសអញ្ចឹង នេះគឺជាត្រីចៃប្រាក់ដើម្បីកាត់គ្រោះដែលខ្ញុំចិញ្ចឹមកាលពីលើកមុនតែមកតែថ្មីថ្មីនេះលោកម្ចាស់ប្រហែលជាត្រីចៃប្រាក់ដើម្បីរំដោះគ្រោះហើយណា លោកម្ចាស់លឿនឡើងលឿនឡើងទេលោកម្ អ្នក ចាស់មក ណាចិញ្ចឹមក្តាមក្នុងស្រះនេះ លោកម្ចាស់ នៅរៀបសោទៀតអី ទី1គឺគ្មានការអប់រំពីគ្រួសារទី2គឺលោកពិតជាគាត់អស់សំណើចណាស់ ហើយចាលោកម្ចាស់ឯងឆាប់ទៅខាងនោះទៅលឿនឡើងអូចង្កេះដែលកូនស្រីជើងទៅតែនាំលៀបឲ្យដូចប្រកាសជានាំផ្កាយគ្រោះហើយឯងនេះជាអ្នកធ្វើអូ ដកហូតបន្តឹងគុជដែលការពាររាងកាយនោះគឺមិនអាចនាំទុកដល់អ្នកជំនួញខ្លួននោះទេលុះត្រាតែ ឆាប់ភ្លាមនោះគឺជាបន្តរបស់ខ្ញុំឯងមិនអាចចូលទៅបានទេ ឆាប់ឡើងឆាប់ខន់នាងទៅ នេះគឺជា រឿងនេះគឺសូកូនស្រីល្អរបស់អ្នកហើយ ហ่าទាំងនេះជាស្អីទៅ គឺជាក្បួនបិសាចដណ្ដើមសំណាងរបស់គេធ្វើឲ្យគេស្លាប់បានហើយយ៉ាផ្កាយសំណាងរបស់អ្នកទាំងអស់គ្នាបានរៀននៅវិជ្ជាដែលអស្ចារ្យបែបនេះ ឯងនិយាយផ្ដេសផ្ដាស់នេះគឺជាក្បួនបួងសួងសំពរប៉ុណ្ណោះខ្ញុំអាចដៃបង្ហូរឈាមដើម្បីបួងសួងសំពរពីអ្នកទាំងអស់គ្នាជារៀងរាល់ថ្ងៃមិនក៏អាចធ្វើបាបអ្នកទាំងអស់គ្នាបានទេចង្កេះរបស់អ្នកម៉ែជាក៏ជាពរដ៏ល្អហើយមែនទេហើយចូលសម្រាប់ចិត្តរបស់ម៉ែអើយអញ្ចឹងហើយទើបម៉ែឃើញថាថ្មីថ្មីនេះទឹកមុខរបស់ឯងស្លេកស្លាំងតាមពិតគឺឯងធ្វើបែបនេះដើម្បីពួកយើងទេហី បានហើយបានហើយដាក់ការចង់ជួយសង្គ្រោះគេរបស់ឯងចុះទៅចាំសើចំអកវាសនារបស់គេបើសិនជាអ្នកទាំងអស់គ្នាជឿគេបែបនេះអញ្ចឹងខ្ញុំនឹងជួយឲ្យអ្នកទាំងអស់គ្នារៀបវាឲ្យស្រួលបួលបន្តិចអាយ៉ាទទួលយកសំណាងបានល្អទៅណា មិនក៏ឯងមកឆាប់ចេញទៅទៀត អូខ្ញុំនឹងតែឥឡូវនេះ ឯងឆាប់ទៅទៅទៅឆាប់ចេញទៅទៅចេញទៅចេញទៅយើងប្រាប់ឯងទៅចុះពួកយើងមិនអនុញ្ញាតឲ្យឯងចូលក្នុងផ្ទះគ្រួសារជាងជារៀងរហូតអើអូអូយអូយអើអូយអូយចង្កេះរបស់ខ្ញុំអូយអូយចង្កេះខ្ញុំអូយអ្នកម៉ែមកខ្ញុំគ្រាឡើងអូយជើងរបស់ខ្ញុំអូយមិនក៏ស្ពឹកលេចដឹងអី ម៉ែម៉ែក៏មកភ័យខ្ញុំជើងរបស់ម៉ែដើរមិនរួចទៀតទេអី អើយឆាប់ឡើងទៅហៅគ្រូពេទ្យមក អញ្ចឹងអ្នកទាំងអស់គ្នាព្យាបាលជើងដែលដើរមិនរួចសិនទៅណាខ្ញុំនឹងទៅយកប្រាក់ដោយខ្លួនឯងហើយណា អ្នកឯង យកវត្ថុនៅក្នុងផ្ទះនេះទាំងអស់មិនថាមានតម្លៃឬក៏គ្មានតម្លៃទេវេចខ្ចប់យកទៅឲ្យយើងទាំងអស់ទេ ធ្វើជា អេអេឈប់សិនពីងទឹកឈិញហន់នេះគឺជាវត្ថុបុរាណសម័យមុនតែតែយកទាំងត្រីល្ងងប្រមាណក្បាលនៅក្នុងនោះទៅជាមួយផង អត់ មួយមួយថ្នមថ្នមហេយ៉ាក្រែងព្រះអង្គម្ចាស់មានឯកសារការងារផ្នែកយុទ្ធធម៌ត្រូវពិនិត្យមើលហ៎មិនក៏លួចខ្ជិលបែបនេះ រឿងកប៉ិកកប៉ុកទាំងអស់នោះត្រឹមតែ1ម៉ោងពិនិត្យរួចរាល់ទៅហើយ អញ្ចឹងបើបានជាមកហើយកុំចោលតំណេអីជួយកាន់បន្តិចទេខ្ញុំប្រាប់លោកណារបស់នេះគឺមានតម្លៃណាស់មើលសិនអេចង្គៀងកុំនេះគឺខ្ញុំជាអ្នកធ្វើដោយផ្ទាល់ដៃខ្ញុំចង់យកវាទេ នាងពិតជាពូកែបញ្ជាជាងមែន វាប្រកាសហើយព្រះអង្គម្ចាស់មានតម្លៃខ្លួនថ្លៃរបស់ដែលព្រះអង្គម្ចាស់ធ្លាប់អាប់នឹងអាចឡើងតម្លៃបានដល់តែ3ភាគអ ស្រីថោកទាបនេះមិនក៏ស្និទ្ធស្នាលជាមួយនឹងព្រះអង្គម្ចាស់ជាងម្លេង អាយ៉ាអ្នកនាងឆាប់តែអញ្ជើញពេទ្យមកលោកម្ចាស់និងលោកស្រីសុទ្ធតែត្រូវរបួសទាំងអស់គួរធ្វើយ៉ាងម៉េចទៅ ហើយស្អីទៅយ៉ាងណាក៏មិនអាចស្លាប់ដែរព្រះអង្គម្ចាស់ជីងគឺជាអ្នកដែលមានសំណាងខ្លាំងណាស់គេនឹងឲ្យតំណែងព្រះជាជារបស់គេសម្រាប់តែយើងម្នាក់ប៉ុណ្ណោះ អើប្រសិទ្ធនាងទាំងអស់នេះទុកឲ្យខ្ញុំយកដោយខ្លួនឯងក៏បានដែរអាមួយនាងគ្មានតម្លៃទេលោកកាន់តែចាស់ណែលោកតាមមកទៀតតែក្រៃលោកមានរបស់មានតម្លៃទៀតឆាប់តែឆាប់តែ បាទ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 នាងស្នាក់នៅណាតែវ៉ាន់ច្រើនបែបនេះយើងជូននាងទៅវិញ មិនមែនខ្ញុំនិយាយបន្លឺទេណាឥឡូវនេះខ្ញុំស្នាក់នៅផ្ទះសំណាក់អ៊ីនឡាយផ្ទះសំណាក់អ៊ីនឡាយតើលោកដឹងទេគឺប្រហាក់ប្រហែលនឹងសន្តាគារហៃតុនលំដាប់ផ្កាយ5ហាហា ហេលតូលយើងមិនស្គាល់ទេប៉ុន្តែផ្ទះសំណាក់អ៊ីនឡាយមួយនេះគឺជារបស់យើង តាមពិតលោកជាថៅកែចិត្តខ្មែរនោះទេបន្ទប់អន់មួយសោះជួលមួយខែត្រូវចំណាយអស់60ដំឡឹង នាងស្រឡាញ់ប្រាក់យ៉ាងនេះអញ្ចឹងយើងធ្វើការដោះដូរជាមួយគ្នាមួយទៅ និយាយសិនណា ម្ចាស់យាយរបស់យើង បង្ខំឲ្យយើងរៀបការខ្លាំងណាស់លើកនេះត្រឡប់ទៅក្រុងវិញគឺមិនអាចគេរួចទេអញ្ចឹងនាងខ្លាញ់ខ្លួនធ្វើជាគូដណ្ដឹងមិនទាន់រៀបការជាមួយយើងទៅមាស500តម្លឹងគឺមិនជំពាក់សំបីតែមួយសេន បានក៏ចេះតែបានហើយក៏ប៉ុន្តែខ្ញុំត្រូវការ1000តម្លឹង បានម៉ាត់ណាម៉ាត់នឹង ទេវតាទ្របម្នាក់នេះយល់ព្រមដោយស្រួលបែបនេះហេបាទដឹងអញ្ចឹងយើងនឹងទាឲ្យច្រើនតិចហើយ ហេចា អ្នកនាង ជើងរបស់ខ្ញុំហៅអើលើកមុនឯងអាចនាំលៀបឲ្យម៉ែជាជើងបានលើកនេះក៏ប្រកាសជាមែនទេប្រកាសហើយអ្នកម៉ែខ្ញុំមិននឹងអាចមិនខ្វល់ពីអ្នកម៉ែបានទេត្រូវហើយម៉ែខ្ញុំបានលឺម្ចាស់ជ័យព្រះអង្គម្ចាស់ជីងទៅតែត្រឡប់មកពីភ្នំអ៊ូថៃវិញប៉ុន្មានថ្ងៃនេះគាត់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់ជីងគាត់កំពុងតែរកភរិយាឲ្យព្រះអង្គម្ចាស់ជីងម៉ែយកថ្ងៃខែឆ្នាំកំណត់របស់ខ្ញុំមកជូនទៅគាត់ហើយនៅហើយចាកូនល្ងងម៉ែបានរៀបចំរួចរាល់ហើយឯងគឺជាផ្កាយសំណាងដែលព្រះរាជគ្រូជាអ្នកចង្អុលបង្ហាញម្ចាស់ស្ត្រីបានឃើញហើយប្រកាសជាចូលចិត្តមិនខាន មេឃស័ក្តិសិទ្ធិដីស័ក្តិសិទ្ធិអ្នកតាមម្ចាស់ដីឆាប់បង្ហាញខ្លួន ម៉ែក៏នាងនៅទីនេះ កន្ទុយមន់ទាំង3ខ្លាយទៅជាព្រួញនំមួយកំណាត់ធ្វើជាចំនួន ចាំងហ៊ុយគឺជាមនុស្សល្ងងណាស់និយាយថានាងជាវិជាសាស្ត្រទៀនយើងមើលទៅគ្រាន់តែជាជំងឺសម័យប៉ុណ្ណោះ បានណាមិនចេញទៀតយើងនឹងរស់វិហារលោកហើយយកពុកមាត់របស់លោកមកវិញធ្វើជាខ្សែពួរឲ្យលោកទៅសើពីជាងជីងហួរសើបានយ៉ាងម៉េចហើយ ខ្ញុំបានរត់សពដំណាក់ទាំង36បានសួរមិត្ត108នាក់ទីបំផុតបានសួរច្បាស់ហើយថា ចាងជីងហួរកើតនៅឆ្នាំនេះចន្លោះម៉ោង5ទៅម៉ោង7ម្ដាយរបស់គេសម្រាប់3ថ្ងៃបដូរជាមក6នាក់ជាបហូបពេជ្របន្ទប់ត្បង ពីចំណុចសំខាន់មក អូណាអូអានេះកំឡុងពេលចាចេញពីផ្ទះប្រហែលឆ្នាំនេះបានរៀបវិជា3សាជាមួយនឹងគ្រូឈុតខ្មៅម្នាក់ លោកគ្រូបង្រៀនវិជាបីសាចទេ អឺ តើគេមកពីណា បណ្ដានោះមាននាមថាអឺណែនៅក្នុងឯកសារមិនមានកត់ត្រា យើង ខ្ញុំទៅសួរម្ដងទៀត ម្ចាស់ក្សត្រីទ្រង់ភ្លុកមើលផ្កាម្លិះដែលទៅនឹងយកមកនេះទៅ ដាក់នៅត្រង់នឹងហើយ ម្ចាស់ក្សត្រីខ្ញុំម្ចាស់បានបាក់សិភៅតម្រាជាងកាងនេះទាំងអស់ អឺខ្ញុំម្ចាំងបានយកធូបឆិនហ៊ុយដែលសុំមកពីភ្នំឧថៃមកជាពិសេសម្ចាស់ស្ត្រីសាកហេតុមើលបន្តិចទៅនាងគឺជាអ្នកនាងគ្រួសារណាដែងព្រះពរម្ចាស់ស្ត្រីខ្ញុំម្ចាស់ឈ្មោះថាជាងជីងហួរឪពុករបស់ខ្ញុំម្ចាស់គឺលោកម្ចាស់សៀនយៀនហ៊ុងតាមពិតនាងគឺជាផ្កាយសំណាងរបស់គ្រួសារជាងម្នាក់នោះសោះអឺមកនេះមកនេះមកឲ្យជាងមើលនាងឲ្យច្បាស់អឺ គួរសមពួកគេនិយាយថានាងគឺជាផ្កាយសំណាងបើសិនជានាងអាចរៀបការចូលដំណាក់ព្រះអង្គម្ចាស់ជីង មិនបាច់ទេ សូមគោរពព្រះអង្គម្ចាស់ ម្ចាស់យាយចៅមានមនុស្សដែលចៅស្រឡាញ់ហើយ ពិតជាកម្មពីមែនអើយឯងបាច់ជានាំមនុស្សប្រុសម្នាក់មកទៅវិញ ម្ចាស់យាយជាងមែវគឺជាស្រីស្អាត អើហើយចាហើយចាហើយចានាងមិនមែនជាមនុស្សប្រុសគឺល្អហើយប៉ុន្តែគេស្លៀកពាក់ ម្ចាស់ក្សត្រីទុកចិត្តចាស់តាមពិតខាងក្នុងខ្ញុំគឺជាមនុស្សស្រីពិតប្រាកដអើយមិនធ្វើអញ្ចឹងអ្នកនេះម្នាក់នេះរចនាបថពេញរាងកាយមើលទៅដូចជាទេពធីតាក្នុងផ្ទាំងគំនូរអញ្ចឹងទៅព្រះអង្គម្ចាស់លងសម្រស់នាងមុខមាត់បោបនាងគួរតែនៅក្នុងព្រះវិហារធ្វើជាព្រះពោធិសត្វ មុខមាត់បែបនេះ មិនទៅ មកទៅក្នុង ក្នុងឋានបដា វិហារធ្វើជា ធ្វើអី ព្រះពុទ្ធទេនាងម្នាក់នោះគឺជាម្ចាស់ស្ត្រីនាងគឺជាកូនខ្លាំងៗដែលស្នាក់នៅក្នុងផ្ទះរបស់ខ្ញុំម្ចាស់ហូបចុកចុកទីអស់រយៈពេល20ឆ្នាំនេះបាននិយាយទៅគួរឲ្យខ្មាស់គេណាស់នាងម្នាក់នេះមានចិត្តលោភលន់តាំងពីក្មេងសូម្បីតែប្រាក់របស់អ្នកបម្រើក៏នាងកាត់យកដែរថាម៉េច អូគឺអញ្ចឹងទេមិនហើយមិនសមសោះនិយាយបានល្អណាស់មិនអញ្ចឹងទេនាងតែរឿងថែមបន្តិចទេដូចជាកណ្ដាលអាត្រៀនខ្ញុំតទ្វាស្ត្រីមួយម៉ាយពេលថ្ងៃវាយកូនក្មេង បៃស៊ូអ្វីដែលគេនិយាយជាការពិតទីង ម្ចាស់យាយចៅដឹងថានាងមានគុណវិបត្តិច្រើនណាស់នាងលោភលន់ទ្រព្យសម្បត្តិមែនប៉ុន្តែនាងដើម្បីជួយគេក៏ចាយប្រាក់អស់ពីខ្លួន។ នាងពិតជាកាត់ប្រាក់ខែអ្នកបម្រើមែនប៉ុន្តែនាងបានទិញក្តារមឈូសឲ្យអ្នកបម្រើចាស់ៗដែលគ្មានទីពឹងនាងដើរបោកប្រាស់គេមែនប៉ុន្តែនាងប្រើវិធីដើម្បីជួយក្មេងៗដែលគ្មានកំហុសទោះបីជានាងមានគុណវិបត្តិច្រើនប៉ុន្តែនៅក្នុងចិត្តរបស់ចៅលើលោកនេះគ្មានស្រីណាដែលល្អជាងនាងទៀតទេ ស្អប់ណាស់ ជើងនេះទើបតែលើកទី1ទេដែលឃើញឯងចែកការពារមនុស្សម្នាក់បែបនេះពីមុនអ្នកណាក៏ឯងមិនរវល់ជាមួយដែរថ្ងៃនេះយើងពិតជាបានបើកភ្នែកឃើញច្បាស់មែនល្អណាស់នាងល្អិតនេះអ្វីត្បិតតែមើលទៅរៀងចចេបន្តិចប៉ុន្តែចរិតល្អពិតតាមពិតយើងមើលពួកឯងសំជាគូគប់នឹកគ្នាពិតមែន អឺអេណាមកទៀតទេបន្តមកទៀតគឺជារឿងផ្ទាល់ខ្លួនរបស់ខ្ញុំហើយនឹងព្រះអង្គម្ចាស់ហើយពេលវេលាគឺជាមាសប្រាក់អ្នកទាំងអស់គ្នាគួរតែដឹងខ្លួនបន្តិចទៅត្រឡប់ទៅវិញទៅណាទៅទៅ ជាកញ្ចឹងអញក៏បន្ទោសយើងឲ្យសោះគួបបន្ទោសថាអញចង់ការពារស្រីម្នាក់នោះតែចុងចាំពេលដែលជាកញ្ចាស់អញត្រូវខ្មោចគ្រប់រឿងរហូតស្ទើរស្លំស្ទើររស់នោះចាំយើងទៅជួយជាឯងចុងហើយដល់ពេលនោះឯងនឹងក៏របួសជាជើងដូចជាព្រះពោធិសត្វអញ្ចឹងចឹងមែវអើយឯងបើកភ្នែកឲ្យធំធំរងចាំមើលទៅមនុស្សដែលប្រឹងយកចិត្តអញទាំងអស់នោះនឹងក្លាយទៅជាអាយ៉ងរបស់យើងបែបណា ពិតជាឈ្ងុយខ្លាំងណាស់តើត្រីនេះបានមកពីណា ចាប់មកពីក្នុងស្រះហែលទៅហែលមកមួយកំណោ នៅក្នុងស្រះនោះជាត្រីរបស់យើងកូនត្រីរបស់យើង សៀវឈី សៀវជីសៀវឆឹងសៀវហួសៀវលីនាង ហេយ៉ាលោកកំចិត្តចង្អៀតពេកទៅមើលមានខ្ញុំនៅទីនេះតែលោកចាំបាច់ចិញ្ចឹមត្រីទាំងអស់នេះធ្វើអីទេចិញ្ចឹមពួកវាមិនស្មើនឹងចិញ្ចឹមខ្ញុំនោះទេបានហើយបានហើយណែចែកមកក្បាលឲ្យលោកប៉ុន្តែថ្ងៃនេះសម្ដីដែលលោកនិយាយនៅចំពោះមុខម្ចាស់យាយរបស់លោកស្ដាប់ទៅក៏គួរសមដែរឬមួយក៏លោកបានលួចស៊ើបរឿងរបស់ខ្ញុំហើយ ព្រោះខ្ញុំជឿលើនាងនឹងហើយ មិនស្មានថាលោកគឺជាមនុស្សមានហេតុផលបែបនេះសោះមកចូលត្រីមួយពេលនេះលេងខឹងរឿងដែលខ្ញុំញ៉ាំត្រីរបស់លោកហើយហ៎ គឺនៅខឹងនាងចាំងស្អីខ្លួននិយាយត្រូវនាងមិនល្អដូចអ្វីដែលខ្ញុំនិយាយទេ មិនខុសទេខ្ញុំគឺជាមនុស្សអាក្រក់ម្នាក់ពេលនេះខ្ញុំនឹងទៅយកសៀវឈីងសៀវឡានសៀវជឺរបស់លោកទាំងអស់នោះចាប់ឡើងមកទាំងអស់ ណែ ឲ្យពួកគេមកគ្រួសារជួបជុំគ្នាហាហាហា ចាំងមែវវីបោហើយម្ចាស់សត្វត្រីមានរឿង ជីងលីនអង្គុយខិតមកបន្តិចមកឲ្យយើងមើលទៅមើលអើក្នុងឯងថ្ងៃនេះតើមានពណ៌អី ម្ចាស់ស្ត្រីម្ចាស់ស្ត្រីយ៉ាងមិនទៅហើយនឹង អីចាឯងមើលទៅមុខរបស់ឯងខ្ចីយ៉ាងនេះមុខខ្ចីជាងស្រីបនជួយសៀវឡូវទៅទៀតនាងល្អិតនេះចាំជើងផងណាអឺចាំជើងផងចាំជើងផងចាំផងចាំផង ជួយផងម្ចាស់ស្ត្រីត្រូវឆ្លើយស្ថាប់ហើយជួយផង សៀវឈួយឯងកំរុតអីណាកំរុតកំរុតចាសៀវឈួយកំរុតកំរុតកំរុតអី មើលតែគាត់គឺត្រូវ កំ ខ្មោច រុតណា មកចូល ឲ្យជើងស្ទាបចង្កេះតូទួយរបស់នាងតិចមកណាជើងស្ទាបតែតិច ម្ចាស់ស្ត្រីអេនេះគឺជាម្ចាស់យាយរបស់លោកណាម្ចាស់យាយបង្កើតណា មកឲ្យជើងអោបថើមតិចមក ទុកឲ្យខ្ញុំវិញចាស់ អើយម្ចាស់ស្ត្រីម្ចាស់ស្ត្រីកុំអី ពី ម្ចាស់ស្ត្រី ដែលអូនស្មានថាសុភាពបរង ស្រីថោកទាបឯងហ៊ានចង់លោកម្ចាស់យើងនេះផងចាំពេលជើងដោះរាងកាយនេះហើយប្រកាសជានឹងដោះខោអាវឯងចេញហើយព្យួរឯងនៅរបងក្រុងទូទាំងក្រុងឲ្យបានឃើញទាំងអស់ ពិតជាសម្ដីថ្លោះណាស់តែគួរឲ្យស្ដាយជីតារបស់ឯងដូចជាខ្ញុំនេះមានជំនាញព្យាបាលមនុស្សដែលមិនព្រមចុះញោមដូចឯង តើធ្វើយ៉ាងម៉េចឲ្យខ្មោចលុបលុននេះចេញពីកាយម្ចាស់យាយយើងបានទៅ ខ្ញុំអាចជួយយកចេញឲ្យលោកបានតែ ពឹងលើនាងហើយ ប៉ុន្តែខ្ញុំគឺថាគិតប្រាក់មិនជាថាប្រមាណទេ នាងទើបតែទទួលបានមាស1000តម្លឹងពីខ្ញុំនាងចង់បានប្រាក់ទៀតទេ ហេយ៉ា លោកគិតមើលទេគ្រួសាររបស់លោកមានគ្រោះច្រើនណាស់មួយលើកហើយមួយលើកទៀតគឺពិតជាត្រូវចំណាយប្រាក់ច្រើនអញ្ចឹងហើយឬក៏គិតជាខែតែម្ដងទេខ្ញុំអាចបញ្ចុះតម្លៃឲ្យលោកខ្លះ ពិតជាមនុស្សដែលក្នុងភ្នែកមានតែប្រាក់មែនព្រះអង្គម្ចាស់ជីងទ្រង់កុំបារម្ភអីព្រះរាជគ្រូគឺជាព្រះរស់ដែលយល់ដឹងពីក្បួនអីចឹងហើយអាចដឹងពីការស្លាប់រស់ឆ្នាំមុនក៏ជាងណានមានគ្រោះថ្នាក់រាំងស្ងួនគង់តែបានយន់មួយសន្លឹងលោកគ្រូមានសន្តាប់ចិត្តមេត្តាគឺមិនដែលគិតប្រាក់ទេមិនដូចជាជនបោកប្រាស់ក្នុងពិភពកូនខ្លះឲ្យតែមានឱកាសគឺទាថ្លៃហួសហេតុ អូហូតាមពិតព្រះរាជគ្រូគឺជាគ្រូរបស់ឯងសោះអឺប៉ុន្តែរបស់ល្អមិនថោកទេណារបស់ដែលមានតម្លៃថោកគឺមិនល្អទេព្រះអង្គម្ចាស់ជីងទ្រង់ជឿខ្ញុំទេរបស់ free គឺជាអន្ទាក់ណា ព្រះរាជគ្រូឆាប់បញ្ចេញថ្មីដែរទេស្រីបិសាចម្នាក់នេះបានចិត្តពេកហើយបាននៅពជាពេលទៀនព្រះអង្គម្ចាស់ជីងនឹងត្រូវនាងលេងល្ខោនបោកប្រាស់ មិនមែនថាឲ្យខ្ញុំទេហ៎អឺបានខ្ញុំធ្វើជាទេវតាធ្វើជាខ្មោចក៏បាន ស្រី សូមអ្នក ចម្លែកនេះ ទាំងពីរអញ្ជើញ អឺ បិសាចឯងត្រូវការឲ្យយើងយករន្ទះឋានសួគ៌ទាំង5ដើម្បីអញ្ជើញឯងចេញមកឬក៏ឯងដឹងខ្លួនចេញមកខ្លួនឯងហើយយើងមិនទាន់លៀងឆ្អែតទេឯងឲ្យយើងចេញយើងចេញមកអញ្ចឹងហ៎ពិតជាបាក់មុខយើងពេកហើយអាយ៉ាក្មេងស្រីម្នាក់នេះមើលទៅស្អាតជាងក្មេងៗមិញទៀតស្រីស្អាតរបស់យើង អាយ៉ាពេលវេលាល្អខ្លីណាស់បើមិនអញ្ចឹងទេនាងមកកំដរយើងបន្តិចទៅណា ព្រះអង្គម្ចាស់ជីងជួយហនអើផង មានព្រះរាជគ្រូនៅមិនបាច់100ជាងទេធ្វើត្បិតខ្លាចធ្វើឲ្យមានរបួសរាងកាយម្ចាស់ស្ត្រីប៉ុន្តែចង្រៃយកស្អីនិយាយពីអត់បានការច្រើនបែបនេះមានសមត្ថភាពអីបន្តិចទេបញ្ចេញក្បាច់ឬក៏ចេញពីទីនេះឬយកមួយទៅបានថ្ងៃនេះយើងនឹងឲ្យរលាយប្រលឹងម្ចាស់ជ័យម្ចាស់ជ័យ ជើងនេះជើងជើងយ៉ាងម៉េចនឹង ម្ចាស់ជ័យត្រង់កំរំអីមិញនេះមានអ្វីសន្ធិដ្ឋនៅក្នុងរាងកាយត្រង់ឥឡូវនេះលែងអីហើយមកម្ចាស់ជ័យក្រោកឡើង សំណាងល្អដែលថ្ងៃនេះមានលោកគ្រូរបស់ខ្ញុំនៅទីនេះបើសិនជាពួកពិភពគុណបោកប្រាស់ធ្វើឲ្យព្រះផ្ដាស់លទ្ធផលមិនអាចនឹងស្មារតី ម្ចាស់ក្សត្រីមានវាសនាល្អវិញ្ញាណអាក្រក់កំចាត់បានហើយទូលបង្គំថ្វាយបង្គំលា ម្ចាស់ស្ត្រីត្រង់បំភ័យហោអើស្លាប់ទៅហើយឃើញត្រង់រងទុកហោអើពិតជារងទុកជំនួសម្ចាស់ស្ត្រីណាក្មេងល្អសំណាងហើយដែលនាងបានជើញព្រះរាជគ្រូមកទាន់បៃស៊ូជីងហួរថ្ងៃនេះទទួលការផិតភ័យហើយឲ្យគេស្នាក់នៅទីនេះកំដរយើងសិនទៅណាម្ចាស់ស្ត្រីមិនអីគឺល្អហើយមិនដូចជាមនុស្សខ្លះគឺបានតែមាត់ប៉ុណ្ណោះហោអើពិតជាបារម្ភថាមានមនុស្សមានកំណត់អាក្រក់ចង់ធ្វើបាបត្រង់ចេញទៅទាំងអស់ទៅមក អូបាន ឲ្យជាងមើលកញ្ចក់ដែលទើបនឹងលាបថ្មីរបស់ឯងតិចមើល ស្មានមកដល់ថាព្រះរាជគ្រូគ្រាន់បើដែរតា ព្រះអង្គម្ចាស់លខោនក៏បានសម្ដែងរួចហើយដែរម្ចាស់ស្ត្រីក៏ត្រូវបានលួងឲ្យសប្បាយចិត្តហើយដែរមាន1000ដំណឹងរបស់ខ្ញុំនោះទៅឥឡូវនេះម៉ែ យើងនឹងឲ្យគេរៀបចំយប់នេះចន្លោះម៉ោង9ដល់ម៉ោង11យប់មកយកក្នុងបន្ទប់យើងទៅ ឈប់សិនគ្រាន់តែឲ្យលោកយកប្រាក់ចេញមកក៏អាយអង្គបែបនេះដែរមិនមែនចង់កិច្ចមិនសងប្រាក់ទេហ៎ខ្ញុំមកយកប្រាក់កម្លាំងញើសឈាមរបស់ខ្ញុំ មកដល់ហើយហ៎ចូលមកជាមួយយើងមក ព្រះអង្គម្ចាស់កំពុងតែសម្ដែងរឿងអីដែរហ្នឹង ពេលវេលាខ្លីល្អណាស់កុំខ្ជះខ្ជាយវាអីមិនចឹងទេ អាកញ្ចាស់ល្មមកម្មអាកញ្ចាស់ល្មមកម្មធ្វើប៉ុតដូចណាស់ហឹមឯងនេះឯងនៅសញ្ញោភ្នែកដាក់យើងទៀតទេ ចាំមែវ ឲ្យឯងយកលុយមកឲ្យយើងឯងនៅឯអង្គយើងក៏ដឹងថាឯងមានបញ្ហាទៅហើយយើងដឹង ក្មេងចង្រៃវាធ្វើឲ្យខូចការធំរបស់យើង ឆាប់ចេញមក យ៉ាងម៉េច ដឹងខ្លួនហើយហ៎យ៉ាងម៉េច មិនក៏នាងមកទីនេះ ខ្ញុំហើយហើយ នាងនៅលួចមើលខ្ញុំទៀតហ៎ អ្នកណាលួចមើលលោកទេមិនដឹងថាបាញ់មិញអ្នកណានៅទីនោះនិយាយថាមកចូលមកទីនេះជាមួយខ្ញុំទេ កុំនិយាយផ្លេផ្ដាស់ខ្ញុំមិននឹងអាចទៅ អារបបកម្មនោះមិនមែនមិនតន់ទៅទៀតទេ ចាំមើលនាងសង្កត់ដៃខ្ញុំជាប់ហើយ សុំតផងអូព្រះអង្គម្ចាស់មុខរបស់ទ្រង់ក្រហមណាស់មិនមែនគឺជាមន់ខ្ចីមួយ ទេមែនទេ ប្រកាសជាមិនមែនហើយ ប៉ុន្តែបេះដូងរបស់ទ្រង់លោតប្រៀបដូចជាមានទន្សាយមួយក្បាលកំពុងរត់នៅក្នុងនេះអញ្ចឹង ចាំមើល ជួយផងហ៎អ្នកបំរើជួយផងអ្នកបំរើអាល្មមកម្មថ្ងៃនេះយើងនឹងធ្វើឲ្យឯងរលាយប្រលឹងមិនខានទេ ម្ចាស់ស្ត្រីហួអើយជួយសម្រួលសរសៃឲ្យទ្រង់ធ្វើដំណើរផ្លូវឆ្ងាយគឺត្រូវតែសម្រួលសរសៃឲ្យហើយក្រាន់បើក្រាន់បើអឺផ្ដេសផ្ដាស់មនុស្សថោកទាបមកពីណានឹងហើយចាងមិននឹកស្មានថាម្ចាស់ស្ត្រីចាស់យ៉ាងនេះទៅហើយនៅមានរូបរាងស្អាតអញ្ចឹងទៀតស្បែកក៏នៅរលោងស្ទាបអង្អែលមិនចិនណាយអឺចង់ធ្វើស្អីទៅហ៊ានមកជួយជើងផង អញធ្វើអីចំពោះម្ចាស់យាយរបស់យើងនៅចូលផ្លឹកដល់ណាទៀត ជួយជើងផង ចាប់ចូលទៅជួយទៅ បំរិនឲ្យហអើបំរើត្រង់ឲ្យបានល្អទៅមកឲ្យហអើបំរើត្រង់ជួយជើងផងមកហអើជួយជួយជើងផងអ្នកណាក៏បានអឺ អូអាកម្ចាស់របស់ អើជួយសម្រួលសរសៃ មាន ឲ្យ តែយើងចម្លែកគ្រាន់បើសូម្បីតែម្ចាស់ស្ត្រីមានអាយុ80ឆ្នាំទៅហើយក៏មិនលើកលែងដែរ លើជើង ចឹងមែនឯងនៅឈប់មើលអីរូបភាពនេះពិតជាមិនអាចមើលចូលភ្នែកទេ ត្រូវការឲ្យពួកយើងចេញសិនដែរទេ មិនបាច់ទេបានអ្នកទាំងពីរចេញទៅហើយខ្ញុំនឹងធ្វើឲ្យអ្នកណាមើលទេ អីចាកំរើអីកំរើលើជើងអើអើយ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 គេគឺគេធ្វើបាបជើង មិនអីទេមិនអីទេឯងចេញមកដោយខ្លួនឯងឬក៏ចាំយើងអញ្ជើញឲ្យឯងចេញមក ចង់ស្លាប់ហើយស្រីចង្រៃហេតុអីក៏ចូលមកលូកដៃក្នុងរឿងគេ មើលមិនច្បាស់ទេគឺដើម្បីរកប្រាក់ហ្នឹងហើយ សំបីតែព្រះរាជគ្រូក៏ធ្វើអីយើងមិនបានផង នៅឯស្ងៀមពិតជាល្ងងហើយចូលចិត្តលេងច្រើនទៀតហើយចេះខ្មាស់គេដែរទេហ្នឹង យ៉ាងណាក៏ពេលនេះយើងមានរឿងកាយតែមួយជាមួយនឹងគេម្នាក់នេះ អ្នកដែលយើងវាយនោះគឺជាឯងឲ្យឯងរលាយព្រលឹងដើម្បីកុំឲ្យឯងមានបញ្ហាថ្ងៃក្រោយទៀត អូយ យ៉ាងមិនដែរចេញមិនចេញអញ្ចឹងបន្តទៀតបន្តចេញឬមិនចេញហ៎ម្ចាស់យាយ មិនមែនទេអីនាងល្អិតមេឧនុស្អីក៏មិនកាន់មិនក៏គេស្រេចដូចជ្រូកដែលគេសម្លាប់អញ្ចឹង ប្រហែលជាកំពុងតែសម្លាញ់ទេដឹង សំដែង អូយអើយសម្ដែងទេដឹងអីអូយអូយឈប់សិនតើនាងគឺជាអ្នកណាឲ្យប្រកាសទៅយើងមានយុទ្ធសាស្ត្ររាប់រយឆ្នាំមិនត្រូវបាច់សូនមិនអាគមស្ទើរតែមិនប្រើវត្ថុទឹកទៀតផងសម្រាប់អីឯងអាចធ្វើឲ្យយើងរបួស នៅពេលដែលឯងកំពុងតែសន្ធិដ្ឋនៅក្នុងរាងកាយរបស់គេនោះខ្ញុំកំពុងតែលាក់សមាសភាពពិតរបស់ខ្លួនធ្វើជាអ្នកនាងធំឲ្យគេនោះ បើអញ្ចឹងឯងធ្វើជាអ្នកនាងខំរបស់ឯងបន្តទៅ និយាយដល់រឿងនេះគឺយើងខឹងភ្លាមពួកគេសំបីតែ DNA ក៏មិនពិនិត្យដែរក៏និយាយថាយើងមិនមែនជាកូនបង្កើតយ៉ាងម៉េចមានតែឯងទេគឺជាកូនបង្កើតមានតែឯងទេដែលជាអ្នកនាងធំហ៎យើងវាយឯងឲ្យស្លាប់យើងវាយឯងឲ្យស្លាប់ អូយតែឯងវាយយើងឬក៏វាយគេ សំខាន់យ៉ាងណាគឺឯងជាអ្នកឈឺវាយឯងឲ្យស្លាប់យើងវាយលេងឲ្យឆ្អែត អូយ ហើយ ទេពធីតា ធ្វើតែដល់ពេលបញ្ចប់ការងារហើយ ទេពធីតាទុកជីវិតផងខ្ញុំមកពីចម្ងាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតដែរ មានមិត្តភ័ក្តិមកពីចម្ងាយប៉ុន្តែត្រូវតែសម្លាប់ លែងជើងទៅលែងជើងចេញវិញទៅ ជាតិក្រោយត្រូវចាំថាធ្វើជាមនុស្សល្អណា លែជើងលែជើងទៅវិញទៅលែជើង មិនភ័យទេអេហើយយ៉ាដឹងខ្លួនហើយអេ របួសនាងឯងជាអ្នកវាយមែនទេ មែនហើយយ៉ាងម៉េចឯងចង់អរគុណខ្ញុំអេអើយមិនបាច់អរគុណទេ ម្ចាស់ស្ត្រីប្រកាសជាអ្នកដាក់ថ្នាក់ខ្ញុំហើយឆ្លៀតពេលដែលខ្ញុំកំពុងតែសន្លប់ក៏វាយខ្ញុំត្រង់មកចោះអ្នកអាក្រក់ណាស់ តែប្រកែបង្វាយរឿងណាមិនបាញ់មិញបើសិនមិនមានជើងមួយបញ្ចេញឆ្លុយដៃទេឯងត្រូវរបស់កខ្វក់នោះធ្វើឲ្យស្លាប់ទៅហើយ ថាម៉េចមើលទៅសម្ដីដែលឯងនិយាយអាក្រក់អំពីជាងមេវកាលពីមុននោះគឺសុទ្ធតែឯងមកកាត់ឡើងខ្ញុំមិនមែនទេអ្នកបម្រើជូនអ្នកនាងជាងត្រឡប់ទៅវិញទៅខ្ញុំអត់មែនទេម្ចាស់ស្ត្រីគឺចិត្តច្រឡំហើយត្រង់ផ្ដល់កាខ្ញុំម្ដងទៀតទៅម្ចាស់ស្ត្រីម្ចាស់ស្ត្រីអ្នកបម្រើយកមាស2000ដំឡឹងមកឲ្យក្មេងល្អនេះ ហូអូយព្រះអើយ បាទជាឯងបានជួយជើងមាសទាំងអស់នេះឯងយកទាំងអស់ទៅណា នាងដូចជាមិនសមទេអេ កាលពីមុនយើងមានគំនិតមិនល្អចំពោះឯងថ្ងៃក្រោយឯងគឺជាចៅប្រសាររបស់គ្រួសារយើងហើយ នឹងម្ចាស់ស្ត្រីតាមពិតខ្ញុំនិងព្រះអង្គម្ចាស់យើងគឺខ្លាំងខ្លាយទេអឺ នាងគឺ ព្រះអង្គម្ចាស់មានដែរម្ចាស់ស្ត្រីឲ្យខ្ញុំពិតជាច្រើនណាស់ធ្វើជាមនុស្សត្រូវតែនិយាយពីមនសិការខ្ញុំពិតជាខកត្រង់លេខបានហើយ អញ្ចឹងពិតជាគួរឲ្យស្ដាយណាស់ អឺ បើសិនជាមិនអាចធ្វើជាចៅប្រសារបានអញ្ចឹងធ្វើជាកូនធម៌របស់យើងចាំមិនដែរ អេអញ្ចឹងបានដែរ អឺ គំនិតមួយនេះល្អបៃស៊ូឆាប់មកហើយអ្នកមីងទៅ មិនបានទេ ហេតុអី ហេតុអី មិនបានគឺមិនបានហើយមានមូលហេតុស្អីទៅ អញ្ចេះចុះនាងល្អិតមែវធ្វើនេះធ្វើនោះពេញមួយយប់ទៅហើយក៏ហត់ហើយអ្នកបំរើនាំគេទៅសម្រាប់ភ្លាមទៅ បានអញ្ចឹងខ្ញុំទៅសម្រាប់មិនហើយណាអាយ៉ាថ្ងៃនេះយាអូនពិតជាឡើងណាស់ ជាធម្មតាឯងកតញ្ញូជាងគេថ្ងៃនេះមិនក៏ប្រឆាំងនឹងបញ្ជារបស់ម្ចាស់ជាយ គឺនាងសម្បាងអីធ្វើជាចាស់ទុំរបស់ខ្ញុំខ្ញុំមិនយល់សពទេ ឯងមិនមែនស្រឡាញ់គេទេដឹងព្រោះថានាងធ្លាប់ជួយជីវិតឯងផង អូនៅមានរឿងបែបនេះផងហី ម្ចាស់បងម្ចាស់បងកុំនិយាយព្រាបណាខ្ញុំមិននឹងស្រឡាញ់មនុស្សលោភលន់ អឺបើអញ្ចឹងក៏ហីចុះចាប់ពីពេលនេះនាងគឺជាកូនធម៌របស់យើងហើយនឹងមីងរបស់ឯង ឆាប់សុំនឹងវាទៅបងអូនប្រុសម្ ចាស់បងខ្ញុំមិនមែនមានន័យអញ្ចឹងទេអអអនេះឯងចាំមិនដឹង បងម៉ែ នេះឯងចាំមិននឹងចាំមិនហើយអត់ពុកមើលមើលអ អូអឺបេះដូងខ្លាំងប្រមាថរបស់ម៉ែអ្នកណាវាយឯងដល់ថ្នាក់នេះ មកអត់ក្រោកឡើងតាមសម្រួលទៅណាតាមសម្រួល នៅមានអ្នកណាទៀតគឺបងស្រីនឹងហើយគាត់នៅដំណាក់ម្ចាស់ស្ត្រីមិននិយាយអ្វីទាំងអស់ក៏វាយខ្ញុំ ប្រហើនណាប្រហើនណានាងកូនខ្លាញ់ខ្លាចត្រូវបណ្ដេញចេញបើជាហ៊ានវាយកូនមកកៅយើងផងគេគិតថាគ្រួសារយើងងាយធ្វើបាបណាស់មែនទេ លោកម្ចាស់រឿងនេះមិនអាចចាប់ទៅអញ្ចឹងទេជាងមែវត្រូវតែសោកមួយជើង ពុកម៉ែបងស្រីកុំខ្លាចអីអ្នកទាំងអស់គ្នាភ្លេចហើយថាលោកពូជាអភិបាលក្រុងគ្រប់គ្រងសន្តិភាពនៅក្រុងជីងឆឹងទាំងមូលឲ្យតែចេញមុខជាងមេវត្រូវតែទទួលខុសត្រូវដល់កិច្ចមិនផុតនោះទេ អឺ ត្រូវហើយ ក៏ប៉ុន្តែបងប្រុសចាំងមែវពេលនេះគឺជាគុណដណ្ដឹងរបស់ព្រះអង្គម្ចាស់ជីងមានដំណាក់ព្រះអង្គម្ចាស់ជីងជាខ្នងបង្អែកលោកពូអាចធ្វើអីបានអឺហោះអឺម៉ែទើបតែទទួលបានដំណឹងមួយពួកគេទាំងពីរអ្នកឆ្លួបែកបាក់គ្នាហើយ ម្ចាស់យាយម្ចាស់យាយអុកខ្ញុំមកទីនេះធ្វើស្អីល្ងាចខ្ញុំមានការត្រូវធ្វើ ចាំតិចសិនទៅឯងនឹងដឹងហើយហឹមអឺនេះល្អិតមែវមកឆាប់មើលទេអឺមួយនេះគឺជាកូនស្រីរបស់លោកមេតបលីឮថាការជាសេះបាញ់ព្រួយរបស់គេពូកែណាស់ហើយចរិតវិញគឺទលាយដែរអេបៃស៊ូអាម្នាក់នេះសំនឹងឯងខ្លាំងណាស់ ម្នាក់នេះមិនល្អទេធ្វើតែតែមុខមាត់គេស្អាតប៉ុន្តែមានមហិច្ឆតាខ្ពស់អឺនេះមួយនេះតែល្អសុភាពរៀបសាររំទុំល្អបំផុតហើយ ពិតឬអត់នឹងឯងចេះមើលតម្រងមុខទៀន គ្រាន់តែមើលតម្រង់មុខមានអីទេខ្ញុំនឹងអាចមើលចិត្តទៀតផង មើលចិនរឿងនេះក៏ឯងចេះដែរឯង អ្នកនាងម្នាក់នេះគឺបានចំណាយប្រាក់100តម្លឹងឲ្យខ្ញុំទៀតផងប្រាក់នៅឯណាចិត្តនៅទីនោះហើយនាងព្រមចាយប្រាក់ជាច្រើនឲ្យខ្ញុំដើម្បីឲ្យខ្ញុំជួយបោះផ្លូវឲ្យនាងគឺពិតជាមានចេតនាល្អចង់បានព្រះអង្គម្ចាស់ចេញពិតប្រាកដណាស់ចំណាយអស់ពីកម្លាំងចិត្តអើអើយ ចឹងមែននាងចេញទៅក្រៅជាមួយខ្ញុំមកភ្លែ ធ្វើអីទេហ៎អេអេអេធ្វើអីហ្នឹងអើយ ចឹងមែននាងចង់មានន័យថាម៉េច ចង់មានន័យថាម៉េចយ៉ាងម៉េចខ្ញុំជួយរកព្រះជាយាឲ្យលោកនឹងហើយយ៉ាងម៉េចដែរមានសច្ចធម៌ណាស់មែនទេ នាងយកមង្គលការយើងមកលេងសើចអញ្ចឹងយកប្រាក់យើងហើយជួយនិយាយល្អឲ្យគេនាងមានន័យយ៉ាងម៉េចឲ្យប្រកាសទៅ ខឹងខ្លាំងបែបនេះធ្វើអីទេខ្ញុំធ្វើនេះគឺដើម្បីឲ្យលោកល្អតែ លោកមើលទៅលោកមានអាយុប៉ុណ្ណេះទៅហើយពេលយប់ឡើងសំបីតែអ្នកចាំទ្វារម្នាក់ក៏គ្មានផងតើគួរឲ្យអាណិតយ៉ាងណាទៅ នាងមិនចាំបាច់មកគិតគូរទេនាងត្រូវជាស្អីនឹងខ្ញុំបានជានាងមកពិចារណាឲ្យយើងដែរនោះ ស្រែកខ្លាំងយ៉ាងនេះធ្វើអីបើលោកពិតជាមិនចូលចិត្តទេលោកឯងនិយាយតាមត្រង់ក៏បានដែរយ៉ាងច្រើនណាស់ថ្ងៃក្រោយយប់ឡើងពេលដែលលោកត្រឡប់មកវិញខ្ញុំចាំជួយបើកទ្វារឲ្យលោកក៏បានដែរ នាងនិយាយថាម៉េច ព្រោះយ៉ាងណាក៏លោកគឺជាក្មួយប្រុសធំរបស់ខ្ញុំដែរ ចេញពីផ្ទះរបស់យើងទៅ គឺជាមីងរបស់លោកណាលោកមិនគោរពចាស់ទុំប្រយ័ត្នខ្ញុំទៅប្រាប់កូនកំមុំរបស់លោកណា ខ្ញុំមិនខ្វល់ថានាងជានរណាទេចាប់ពីថ្ងៃនេះទៅខ្ញុំមកបៃស៊ូនិងចាំងមេវមិនពាក់ព័ន្ធអ្វីនឹងគ្នាទៀតទេនាងមិនមែនជាកូនធម្មម្ចាស់ជាយើងហើយក៏មិនមែនជាមីងយើងដែរ ចិត្តល្អបែរជាចាត់ទុកថាមានកំណត់អាក្រក់អ្នកណាចង់ស្នាក់នៅដំណាក់ព្រះអង្គម្ចាស់អន់អន់របស់លោកនោះសំមកឲ្យនៅម្នាក់ឯងប្របីទៀតទេហើយឆាអាយ៉ាមើលតែដំណែននេះដូចជាអស់ចានណាស់អេអេនីងកំពុងចាប់មហាចៅដែលថ្លាំធំមួយណាដែរទេប្លន់ឃ្លាំងរត់ឬមួយក៏ធ្វើឃាតព្រះអង្គទេ ចាំងមេវ អេហ៎លោកមន្ត្រីលោកចង់រកខ្ញុំទៅទេពីវាសនាមែនទេ ចាប់គេទៅអើខ្ញុំមិនស្គាល់នាងទេអត់ស្គាល់នាងទេ អញ្ចឹងអ្នកដែលពួកលោកចង់ចាប់នោះគឺជាខ្ញុំទេ ចាំងមេវនាងមានទោសប្រើអាវុធវាយដំទៅលើគ្រួសារជាងឲ្យមានរបួសពេលនេះផោះតាមានគ្រប់គ្រាន់ឆាប់តាមពួកយើងចូលគុករងចាំការកាត់ក្តីនាំគេទៅបត់ អេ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 ខ្ញុំប្រាប់ពួកលោកទៅចុះពួកលោកឲ្យខ្ញុំយកមកគឺងាយទេប៉ុន្តែចង់ឲ្យខ្ញុំទៅវិញគឺពិបាកហើយណានេះ នាងនៅចង់ចេញទៅវិញទៀតអីយល់សពទៅចុះ ក៏បានស្នាក់នៅផ្ទះសំណាក់ក៏ត្រីចៃលុយស្នាក់នៅទីនេះហ្វ្រីក៏ល្អដែរគឺបន្ទប់ដាច់ដោយឡែកមែនទេ អ្នកទូធ្ងន់ដូចជានាងប្រកាសជាបន្ទប់ដាច់ដោយឡែកនៅម្នាក់ឯងចឹងហើយ អត់ហ្នឹងអូចាប់ឡើងចាប់ឡើងចាប់ឡើងយើងចង់ទៅបន្ទប់ដែលមានពលិគ្រប់គ្រាន់អេចាំមួយផ្លេតចាំមួយផ្លេតហើយបន្ទប់នេះគួរសមឆាប់ឲ្យទ្វារទេឆាប់ទេលឡើង អូចូលទៅ អាពិតជាល្អមែនមានរុក្ខជាតិពណ៌បៃតងទៀតបើមានកៅអីមួយទៀតអេឈប់សិនលោកបញ្ញាទៅណាខ្ញុំមិនទាន់បានកំងបង្ហូបនៅឡើយទេប្រហិតសាច់ជ្រូក3ជាន់ត្រីឆ្ពង់ចំហុយបន្ទាប់មកឲ្យតែ បានហើយបានហើយបានហើយនៅចង់កំងមកហូបទៀតអីចាំពេលដែលហូបបាយមុនពេលបហាជីវិតនាងចាំកំង ចាំមួយផ្លែត ចោះធ្វើអី ភរិយារបស់លោកពិបាកសម្រាលបើត្រឡប់ទៅវិញឥឡូវនេះគឺនៅសង្គ្រោះបានបើសិនជាយូរទៅគឺសាកសពមួយជីវិតពីរហើយ និយាយព្រេប្រាស្អីហ្នឹងប្រពន្ធខ្ញុំនៅមួយសប្តាហ៍ទៀតទើបបានសម្រាលកូន ថ្មីថ្មីនេះតែលោកជួយជួយចណ្ដៅមែនទេភរិយារបស់លោកបានរអិលដួលគឺពិបាកសម្រាលហើយទៅទេ បាច់ក៏នាងដឹងពីរឿងជួសជុលចណ្ដៅនោះឬមួយក៏ រត់ត្រឡប់ទៅវិញឥឡូវនេះគឺនៅអាចទាន់ពេល ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ អឺបន្ទប់ដាច់ដោយឡែកពីគេ បងស្រីទុកចិត្តចុះគុកនៃផ្នែកយុត្តិធម៌នោះបានរៀបចំរួចរាល់ហើយពេលនេះអ្វីត្បិតតែមិនទាន់កាត់ក្តីជាផ្លូវការនៅឡើយប៉ុន្តែអ្នកយាមនៅក្នុងគុកនោះសុទ្ធតែល្បីឈ្មោះថាខូខើខ្លាំងណាស់ទោះបីជាមិនអាចយកជីវិតនាងក៏អាចបោះស្បែកនាងបានដែរ អ្នកម៉ែពួកគេមិនអាចធ្វើហោហែចំពោះបងស្រីទេដឹងកុំបារម្ភចំនួននាងមានកម្មអីចាំងមេវនៅក្នុងគុកនោះយ៉ាងហោចណាស់ក៏ត្រូវគេបោកស្បែក3ជាន់ដែរទៅបានហួយអើឯងប្រកាសជាថាលោកមេគុកលីទទួលបានមេ50ដំឡឹងហើយហី អ្នកម៉ែទុកចិត្តចុះលោកមេគុកលីធានាផ្ទាល់មកជាមួយខ្ញុំថាគេនឹងមើលថែផ្កាយគ្រួនោះឲ្យបានល្អខ្ញុំលើថានៅក្នុងគុកនោះបាននាំឧបករណ៍ទារុណកម្មថ្មីប្រមាណឈុតមកផង អូអើយត្រូវហើយត្រូវហើយត្រូវហើយគឺកន្លែងនេះហើយហើយប្រើកម្លាំងបន្តិចទៅត្រូវកន្លែងហ្នឹងហើយអើយ កម្លាំងប៉ុណ្ណឹងបានទេចង់ដុតទៀនក៏ឧបថែមដែរទេហ្នឹង បានតែ តាចាងឆាប់ទៅយកធូបរងាប់ចិត្តនាំមកពីស៊ីអ៊ីនមកយកមកដុតទៅបាននិយាយពីសមាជិកភាពរបស់អ្នកនាងគឺទាយត្រូវណាស់គឺអាចប្រៀបជាមួយទេវតាកណ្ដាលទៅហើយ ទេវតាពាក់កណ្ដាលអីទេខ្ញុំគឺជាទេវតារស់ណា អូត្រូវហើយត្រូវហើយអ្នកនាងគឺជាទេវតារស់ប្រពន្ធខ្ញុំអសិលមិញគឺពិបាកសម្រាលសំណាងល្អណាស់តែអ្នកនាងបានចង្អុលបង្ហាញអ្នកនាងប្រៀបដូចជាអ្នកផ្ដោះកំណើតថ្មីឲ្យគ្រួសារពួកយើងអញ្ចឹង ពួកលោកធ្វើបែបនេះពិតជាធ្វើឲ្យខ្ញុំពិបាកធ្វើការណាស់មិនអញ្ចឹងទេទំលុះបន្ទប់ចូលគ្នាធ្វើជាបន្ទប់ទឹកឲ្យយើងទេ ល្អអន្តើអ្នកទាំងអស់គ្នាទម្លុះជាជាងខាងលិចទៅបាទខ្ញុំនឹងទម្លុះឥឡូវនេះ ខ្ញុំហៅលោកបងវាងចាស់ អ្នកនាងហៅខ្ញុំអញ្ចឹងខ្ញុំមិនហ៊ានទទួលទេបើសិនជាអ្នកនាងសប្បាយចិត្តអាចហៅខ្ញុំថាសៀវវាងប៉ាបាន សៀវវាងប៉ាឯង អឺបាទ អាមួយនេះពេលដែលខ្ញុំចេញទៅខ្ញុំអាចយកវាទៅជាមួយបានទេមកទៅវាដូចជាមានតម្លៃណាស់ មើលអ្នកនាងនិយាយចោះនេះគឺខ្ញុំកំងតាមដៃរបស់អ្នកនាងតើប្រកាសជាយកទៅបានហើយយកទៅ ល្អណាស់ល្អណាស់ លោកម្ចាស់ពីវយលោកអភិបាលក្រុងមកសួរចម្លើយអ្នកនាងទេវតាស្ងៀមស្ងាត់ជាងមេវនាងវាយដំអ្នកនាងធំគ្រួសារជាងមានរបួសធ្ងន់នាងទទួលទោសដែរទេ កុំមានមាត់ព្រោះលិមួតដាក់គេនោះខ្ញុំគឺជួយគេទេបើខ្ញុំមិនចេញធ្វើដៃទេគេបាត់បង់ព្រមចារយូរហើយ ផ្ដេសផ្ដាស់ នៅក្នុងសវនាការបែរជាហ៊ាននិយាយសម្ដីអសុរោះបែបនេះបងប្រុសស្រីថោកទាបនេះគេ នាងនិយាយថាជួយគេតើមានផុសតាងទេ សាក់សីតើបានទេ នាងជាកូនដែលគេបោះបង់ចោលបណ្ដេញចេញពីផ្ទះមកមានសាក្សីមកពីណា ព្រះនាងធំហើយនិងម្ចាស់ក្សត្រីសុទ្ធតែអាចធ្វើជាសាក់សីឲ្យខ្ញុំបាន ពិតជាមិនគួរជឿព្រះនាងធំគឺជាប្អូនបង្កើតរបស់ព្រះអង្គបើព្រះនាងយាងមកបន្ត្រីទាំងអស់គឺត្រូវតែគោរពទទួលដំណើររីឯម្ចាស់ស្ត្រីវិញគឺជាមនុស្សគោរព3ជំនាន់ព្រះអង្គបានប្រទានមកុដហង្ស9មិនក៏ឲ្យទ្រង់ធ្វើសាក្សីឯងលោកពូស្រីថោកទាបនេះចេះតែនិយាយផ្ដេសផ្ដាស់ខ្ញុំយល់ថាមិនអញ្ចឹងទេដាក់ទារុណកម្មតែម្ដងទៅទោះយ៉ាងណានាងក៏ត្រូវយើងបណ្ដេញចេញទៅហើយក្រែងលោកពូចាប់នាងនៅចំពោះមុខពួកយើងហើយតើនិយាយទៅក៏មានហេតុផលទាហ៊ានវាយគេឲ្យខ្លាំង30ដំបងទៅវាយរហូតដល់គេទទួលកំហុសព្រះហើយវាយឲ្យគេទទួលកំហុសអីដូចជាកោទៀតអី គួរឲ្យអាណិតណាស់មែនហើយ យើងប្រាប់ពួកឯងទៅចុះដំបងរបស់ឯងបើហ៊ានតែវាយចុះមកយើងនឹងឲ្យគ្រួសារពួកឯងមិនអាចរួចខ្លួនទេ ឈប់ភ្លាមនៅទឹកសាហ្វាងនៅទីនេះយើងនឹងចាំមើលថាអ្នកណាហ៊ានប៉ះពាល់នាងផ្លាកសញ្ញារបស់ព្រះអង្គប្រទានឲ្យយើង ម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីពាន់ឆ្នាំពាន់ឆ្នាំពាន់ឆ្នាំម្ចាស់ស្ត្រីព្រះនាងធំទ្រង់ទាំងពីរយាងមកទីនេះខ្ញុំម្ចាស់មិនបានទទួលសូមទ្រង់រាជទានទោស យើងឮថាពួកឯងកំពុងតែសួរចម្លើយរឿងក្តីរបស់គ្រួសារជាង មិនខុសទេស្រីចង្រៃនេះបន្លំខ្លួនធ្វើជាកូនបង្កើតគ្រួសារជាងរយៈពេល20ឆ្នាំក្រោយពេលដែលត្រូវបណ្ដេញចេញហើយនាងក៏មានចិត្តគុំគួនវាយអ្នកនាងធំគ្រួសារជាងឲ្យមានរបួសធ្ងន់ធ្ងរអ្វីដែលគួរខឹងនោះគឺគេនិយាយថាម្ចាស់ស្ត្រីនិងព្រះនាងធំអាចធ្វើជាសាក្សីគេបានពិតជាមិនចេះខ្មាស់អៀនមែន ឈប់សិនពួកយើងពិតជាធ្វើសាក់សីឲ្យនាងបានពិតមែន ម្ចាស់ស្ត្រី នៅថ្ងៃនោះមានខ្មោចល្មមកម្មម្នាក់បានសន្ធិដ្ឋក្នុងខ្លួនគ្រួសារជាងមិនត្រឹមតែលេងសើចជាមួយអ្នកបម្រើក្នុងដំណាក់ទេនៅចង់ប្រាក់ដៃជាងជាមួយម្ចាស់ស្ត្រីទេ ព្រះអើយអ្នកនាងគ្រួសារជាងត្រូវខ្មោចល្មមកម្មស ម្ចាស់ស្ត្រីគឺមានទោសប្រហារជីវិតវាយគេប៉ុណ្ណឹងស្រាលពេកហើយបែរដល់បែរដល់ស្រាលណាស់ហើយព្រះនាងធំពាក្យសម្ដីរបស់ព្រះនាង ចាំមិនហើយយើងមកធ្វើជាសាក់សីដល់ខ្លួនឯងផ្ទាល់នៅហ៊ានថាអ្វីដែលនិយាយមិនពិតទេពី មិនហ៊ានទេមិនហ៊ានទេម្ចាស់ស្ត្រីម្ចាស់ស្ត្រីធ្វើសាសីដោយផ្ទាល់រឿងនេះគឺជាការយល់ច្រឡំខ្ញុំសូមប្រកាសជាងមេវគ្មានទោសអីនោះទេដោះលែង អឺនីង ជាងមេវនាងអាចទៅបានហើយ ខ្ញុំមិនទេ អើនាងនិយាយថាម៉េច សំជេងយើងចង់មើលទៅមើលថាគុកនេះពិតជាស្រួលខ្លួនដោយដែលឯងបាននិយាយនោះពិតមែនដែរទេអោះនេះជាតំពាំងបាយជូរដែលទៅមកពី CE ដឹកជញ្ជូនមកបញ្ញាប់ចម្ងាយ800យ៉ឺសាក់ភ្លុកមកទេពិតជាផ្អែមមែន អូយព្រះម្ចាស់ថ្លៃហើយទ្រង់ទាំងពីរគឺស្លឹកមាសវល់ពេជ្រមិនក៏មកចូលក្នុងគុកបែបនេះនេះបើសិនជាមានរឿងអីកើតឡើងនោះទោះបើគុំមានក្បាល10ក៏មិនគ្រប់ប្រហារដែរទ្រង់ទាំងពីរឆាប់ចេញទៅវិញទៅក្រាបទូលយើងចេញទៅវិញទៅចេញទៅវិញទៅ បើនាងល្អិតមេមិនទៅពួកយើងក៏មិនទៅដែរ ព្រះអង្គម្ចាស់ទ្រង់រកទូបង្គំហ៎6ម៉ោងទៅហើយមិនក៏គ្មានដំណឹងអីអញ្ចឹងក្រែងព្រះអង្គមានបន្ទូលថាផ្ដាច់ទំនាក់ទំនងជាមួយអ្នកនាងជាងហើយតាពេលនេះនៅផ្ទះសាធ្វើស្អីមកច្រើនខាងម្ចាស់បងនិងម្ចាស់យាយតើមានដំណឹងអីដែរទេនៅមិនទាន់ត្រឡប់មកវិញទេមិនទូបង្គំលើដំណឹងថាអភិបាលក្រុងយកគាត់ទៅឃុំក្នុងគុកធំហើយថាម៉េចត្រៀមសេះទៅបាទ យ៉ាងម៉េចហើយស្រួលខ្លួនទេ ស្រួលខ្លួនណាស់ ពិតជាម៉ាស្សាបានល្អខ្លាំងណាស់ប៉ុន្តែនាងល្អិតមេវយើងនៅចង់សាកល្បងគ្រូម៉ាស្សាលេខ10ដែលឯងនិយាយនោះ ឯងតើហៅគ្រូម៉ាសាលេខ10ចូលមក អេបាទ ម្ចាស់ស្ត្រីគ្រូម៉ាស្សាលេខ10រីករាយនឹងបម្រើសេវាកម្មឲ្យទ្រង់ ល្អណាស់ឆាប់ចូលមកចូលមក ក្រាបទូល អាយូព្រះម្ចាស់ថ្លៃហើយសូមអ្នកនាងចេញពីគុកទៅអ្នកនាងចិត្តទូលាយខ្ញុំមានភ្នែកតែអត់ប្រស្រីពេលនេះខ្លាញ់ជ្រូកបាំងភ្នែកចិត្តអស់ហើយ បានហើយបានហើយព្រោះថាយ៉ាងនេះលោកគឺជាពូបង្កើតជួយក្មួយស្រីខ្លួនឯងក៏ជារឿងធម្មតាដែរ អឺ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  អូយនាងថោកទាបនាងបានចោតប្រកាន់គេមិនអោនក្បាលទទួលកំហុសទៀត មិននឹងអាចវាយក្មួយស្រីបានយ៉ាងណាក៏លោកគឺជាបងប្រុសរបស់អ្នកស្រីជាងដែរជួយញាតមិនជួយច្បាប់ក៏អាចយល់បានដែរណា ស្រីពឺពលមិនដែលចេះបង្រៀនកូនឲ្យបានល្អទេហើយនៅទម្លាក់កំហុសមួយបង្កាច់គេទៀត មិននឹងអាចវាយបងស្រីបង្កើតទេនេះថ្ងៃក្រោយមិននឹងអាចធ្វើជាមន្ត្រីរួមគ្នាក្នុងរាជការតែមួយជាមួយនឹងបងថ្លៃបានទេ មន្ត្រីរួមគ្នានៅក្នុងរាជការតែមួយឥឡូវនេះគេគឺជាអ្នកទោសឯងកុំនាំទុកដល់យើងឲ្យសោះណា រីឯក្មួយប្រុសម្នាក់នេះវិញ យើងមិនចង់ធ្វើជាពូម្នាក់នេះទេនឹងលឿងគឺក្រោមប្រកាសជាមិនមែនជាមនុស្សល្អនោះទេ អាយ៉ាលោកម្ចាស់មិនក៏លោកធ្វើបែបនេះបាននិយាយឲ្យត្រឹមទៅក្រែងជាគ្រួសារតែមួយឯង ក៏ត្រូវដែរសុទ្ធតែជាគ្រួសារតែមួយគ្រួសារនេះគឺសុទ្ធតែមិនមែនជាមនុស្សល្អទេចាប់បញ្ចូលគុកទាំងអស់ទៅចាប់ឡើងមកចូលទៅ ថាម៉េចខ្ញុំមិនចង់ធ្វើជាអ្នកចិត្តខាតរបស់ពួកគេទេឆាប់ទៅឆាប់ទៅឆាប់ទៅឆាប់ឡើងឆាប់ទៅ អើយតាមស្រួលតាមស្រួលសូមតាមស្រួលតាមស្រួល នេះជាដល់សិនព្រះខែហើយខ្វះម្នាក់ក៏មិនសូវល្អដែរ សែនព្រះខែ លោកក៏ចូលទៅដែរទេ អូយអូយ គ្រួសារគឺត្រូវតែរៀបរយបែបនេះបាយបាយ ម្ចាស់ស្ត្រីម្ចាស់ស្ត្រីហើយព្រះនាងធំព្រះនាងធំយើងមិនចូលចិត្តមុខឯងតាមពីយូរមកសំមុខហើយផុយអាទៅហ៊ានគុកតូចតាចឯងនេះអញ្ចឹងចូលគ្រួសារឯងជាបន្តបន្ទាប់គឺមានតែការសួយតែប៉ុណ្ណោះទេនាងជាផ្កាយសំណាងរបស់ឯងពិតមែន ពងម៉ែបងប្រុសឲ្យតែមួយគ្រួសារពួកយើងនៅជាមួយគ្នាគឺសំណាងដ៏ធំបំផុតហើយតែពិតទេអាយ៉ាកូនល្ងងម៉ែស្ទើរតែត្រូវពូឯងបោកបាត់ទៅហើយណាពិតជាស្មានមកដល់ពិតមែនហើយម៉ែ ឲ្យតែយើងមានជីវិតរស់នៅគឺយើងនៅតែមានសង្ឃឹមមែនហើយមែនហើយ ពិតជារំភើបខ្លាំងណាស់ប៉ុន្តែគួរស្ដាយសំណាងរបស់ពួកឯងត្រូវស្រូបយកស្ទើរតែអត់ទៅហើយដល់ពេលដែលត្រូវដូរមួយគ្រួសារទៀតហើយ បៃស៊ូបៃស៊ូពិតជាកតញ្ញូមែនដឹងថាត្រូវចាំអ្នកមីង អ្នកមីងស្អីទៅមិនមែនចាំអ្នកមីងទេ បើមិនមែនចាំអ្នកមីងទេអញ្ចឹងចាំស្អីមិនមែនទេ មិនមែនកំពុងតែរងចាំអ្នកដែលស្រឡាញ់ម្នាក់ណាទេដឹងអូហូ មកចាប់បោះនិយាយប្រេប្រាស់ស្អីហ្នឹង អាយ៉ាម្ចាស់យាយតោះយើងទៅពួកយើងដើរទៅវិញទៅ អេមានរទេះសេះមិនមិនជី ពីថ្ងៃនេះនៅក្នុងគុកញ៉ាំច្រើនពេកដូចជារឿងថត់បន្តិចហើយឲ្យពួកគេទាំងពីរជិះរទេះសេះទៅពួកយើងដើរទៅឲ្យស្រកពុះទៅ មែនហើយមែនហើយដល់ទៅ ម្ចាស់បង ដល់ទៅ ម្ចាស់យាយបែបនេះគឺមិនសមរម្យទេ អឺសំរុំសំរុំបៃស៊ូមើលថែនាងល្អិតមែវនេះឲ្យបានល្អលើទេ ពួកយើងទៅ តោះទៅ អឺអឺពន្លឺព្រះច័ន្ទស្អាតណាស់មិនអញ្ចឹងទេពួកយើងដើរលេងៗទៅអឺ អ្នកទាំងអស់គ្នាដើរកាត់កុំឲ្យរំលង អ្នកទាំងអស់គ្នាដែលឆ្លងកាត់កម្ៅរំលងការសម្ដែងពិសេសចិត្តចាប់ផ្ដើមហើយបំបែកដុំថ្មលើទ្រូង អីប្រាំម្ចាស់ត្រង់មកតែអី ធ្វើបែបនេះមិនសមទេអ្នកទាំងអស់គ្នាប្រយ័ត្នចិត្តចាប់ផ្ដើមហើយហេហូ ល្អ ហូអស្ចារ្យណាស់អូយល្អមែន លិចនេះគឺកាន់តែល្អជាងមុនទៀតការវាយថ្មលើទ្រូងរបស់លបងម្នាក់នេះគឺល្អជាងគេបំផុតនៅក្រុងជីងឆឹងនេះព្រះម្ចាស់សរសើរគេប្រហែលម៉ាត់អីគឺពិតជាល្អល្អណាស់ល្អណាស់ល្អ អរគុណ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 ទាំងអស់គ្នាទាំងអស់គ្នាជួយផងមានប្រាក់ចំណាយប្រាក់មានប្រាក់ចំណាយប្រាក់ដាក់ទៅដាក់ទៅទៅហើយទៅហើយ សូម្បីតែប្រាក់ហូបមានមួយចានក៏មិនគ្រប់ផង អរគុណអរគុណ អឺមិនបានមើលការសម្ដែងក៏មិនចាំបាច់បើកប្រាក់ដៃឆាប់ហូបថ្នាំនេះទៅគ្រូបាននិយាយហើយថាបើបងមិនផឹកថ្នាំទៅចកេះបងនឹងខូចហើយនេះ បាទប្រាក់មកពីណាទិញថ្នាំសំបីតែថ្លៃបងរៀនឲ្យកូនក៏មិនទាន់សន្សំគ្រប់ផង កូនស្រីធំអញយករបស់ឲ្យគេបាក់នោះយកទៅលក់ហើយកូនទី2តលីបើឲ្យគេនៅកំពង់ផែមួយថ្ងៃបើសិនជាបងមានរឿងអីកាត់ឡើងនោះចាំពួកយើងបីអ្នកគិតយ៉ាងម៉េចលោកពុកថ្ងៃនេះខ្ញុំរកបានប្រាក់បាន2សេន មានប្រាក់ហើយណាណាអាចទិញរបស់ឆ្ងាញ់បានហើយ ណាមិនត្រូវការទេលោកបងនេះបងឆាប់ផឹកទេ អូតាលាវតាលាវលោកម្ចាស់ទាំង3ការសម្ដែងនៅលើផ្លូវនេះគឺត្រូវបង់ថ្លៃការពារថ្ងៃនេះខ្ញុំរកប្រាក់មិនបានប្រមាណទេរកបានតែ20សេនប៉ុណ្ណោះអាចង្រៃវាយគេទៅអូយអីអើយស្លាប់ទៅហើយអាល្ងងឯងនេះសម្ដែងក៏គ្មានមនុស្សមើលដែរធ្វើអាយ៉ានាងតូចម្នាក់នេះបាទដេកនៅលើនេះហើយដាក់ដុំថ្មនេះប្រកាសជាមានមនុស្សមើលសាច់ខ្ចីស្បែកកតុនបែបនេះទៀតចូលទៅ កុំ អីខ្ញុំទេ ចាប់ឲ្យជាប់ចាប់ទៅ ខ្ញុំទេ តែញ៉ា ខ្ញុំទេខ្ញុំទេចង់ងាប់ហើយចង់ងាប់ហើយ អើយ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 ខ្មោចអើយឆាប់រត់ទៅពួកឯងឆាប់រត់ទៅសូមអរគុណអ្នកមានគុណសូមអរគុណអ្នកមានគុណ មិនដេញអ្នកមានគុណបានជួយពួកខ្ញុំខ្ញុំនឹងសម្ដែងស្រីដាក់ខ្ញុំទៅតែរៀបចេញមួយឲ្យមែនកុំអីស្រីធំសុខភាពរបស់ឯងនេះមិននឹងអាចសម្ដែងបានទេសុខភាពបងស្រីមិនល្អតោះឲ្យខ្ញុំសម្ដែងជំនួសគាត់វិញអូ អូក្រោបឡើងមកណែគេរាល់ថ្ងៃហាត់បានល្អណាស់ថ្ងៃនេះបានជួបនឹងអ្នកមានគុណគឺមានអារម្មណ៍ភ័យបន្តិចហើយ ណាស់ទេខ្ញុំមកតែគេបច្ចៈសម្ដែងបានល្អណាស់ប៉ាត់មែននេះនោះប៉ាត់មែននេះអ្នកសិល្បៈតូចដល់បកកើតដូចជាឯងនេះយ៉ាងហោចណាស់ក៏មានតម្លៃស្មើនឹងប្រាក់20ដំលឹងដែរ ហើយយ៉ាទទួលមិនបានទេទទួលមិនបានទេកូនក្មេងគ្រាន់តែលេងបន្តិចប៉ុណ្ណោះមិននឹងអាចទទួលប្រាក់លើកទឹកចិត្តច្រើនបែបនេះបានទេ មិញនេះខ្ញុំនឹងជម្រាបការសម្ដែងមួយលើករបស់ពួកលោកនេះឲ្យចូលគ្នាទៅពីរលើកចឹងនៅសាននោះចាត់ទុកថាជាកប្រាក់ចឹងប៉ុន្តែរបស់ពួកលោកនេះក៏មិនជាមុខរបរយំវែងដែរ ហេចកែខ្ញុំជាហើយ ជិបសើនេះ ហើយពិតជាប្រសើរណាស់អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់ ត្រឡប់ទៅស្រុកទិញស្រែប្រហែលហេតុទេសុំផ្ទះមួយសម្រាប់ជ្រកភ្លៀងហើយចាំបញ្ជូនកូនត្រូវនៅសំណាក់រៀនទេណាណាគុណប្រកាសជាអាចមានមុខរបរមានមុខមានមាត់ហើយចាបាន អរគុណអ្នកនាងខ្លាំងណាស់ប៉ុន្តែអ្នកនាងឲ្យច្រើនបែបនេះពួកយើងសុទ្ធតែជារឿងធម្មតាមិននឹងអាចទទួលបែបនេះបានទេ មែនហើយហេកំលិនបើសិនជាពួកលោកធ្វើបែបនេះប្រាក់ខ្ញុំនឹងយកត្រឡប់មកវិញហើយណា អរគុណអ្នកមានគុណហើយអរគុណអ្នកមានគុណណាស់អរគុណអ្នកមានគុណអរគុណអ្នកមានគុណណាស់សូមអរគុណអ្នកមានគុណណាស់ក្រោកឡើងទៅផ្ទះ ព្រះអម្ចាស់នៅឆោស្ងៀមមើលបែបនេះក៏មិនមានបញ្ហាអ្វីសោះ យើងនៅតែតាមពួកគេ ហើយហើយខ្ញុំតែតែសាងបនកសោរួចរាល់តែក៏ទទួលបានរង្វាន់ដែរទេមនុស្សល្អនេះគឺត្រូវតែទទួលបានផលល្អតែត្រូវមែនអាន នឹងចង់បានមែនទេ បើចាស់ខ្ញុំនិយាយឲ្យនេះផ្ទះសំណាក់អ៊ីនឡៃនៅពេលដែលខ្ញុំស្នាក់នៅហើយមានអារម្មណ៍ថាស្រួលខ្លួនណាស់ដែរតែខ្វះដែលញ៉ាំកាលពីប្រហែលថ្ងៃមុនក៏ជាចំផលរបស់គ្រួសារលោកជាអ្នកធ្វើដែរព្រមទាំងហាប្រហែលកន្លែងអស់នេះតែអាចឲ្យខ្ញុំបាន បានខ្ញុំតែយកប្លង់ដីឲ្យនាងឥឡូវនេះ នេះឡង យ៉ាងម៉េចមិនសមរម្យទេហ៎ លោកបាជាយកព្រមលឿនយ៉ាងនេះឯងដូចជាសមត្ថភាពក្នុងការតថ្លៃរបស់ខ្ញុំនេះគឺដូចជាអានពេកឯង ឲ្យតែជាសំណុំពររបស់នាងគ្មានអីដែលមិនអាចយល់ព្រមបានទេទាំងអស់នេះពីដំបងឡើយក៏ត្រៀមសម្រាប់ថ្លៃបណ្ណាការដែរ ថ្លៃបណ្ដាកៃព្រះអង្គម្ចាស់មិនត្រូវពលឺប្រច័នរហូតដល់ងងឹតមុខឆឹងទេអី អញ្ចឹងនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេអញ្ចឹងតើនាងយល់ព្រមរៀបការធ្វើជាភរិយារបស់យើងដែរទេ អើគឺថ្មីនេះខ្ញុំកំពុងតែសម្រក់ទម្ងន់តាមអាហារកុំគោនឹងធំធំឲ្យខ្ញុំអី ថ្ងៃស្អែកមានពិធីជួបលៀងនៅក្នុងគ្រួសារនាងទៅជាមួយខ្ញុំទៅខ្ញុំនឹងស្នើព្រះអង្គឲ្យប្រទានមង្គលការនៅមុខមន្ត្រីទាំងអស់ដល់ពេលនោះនាងប្រកាសជានឹងឲ្យថាមាត់របស់យើងនេះគឺមិនដែលនិយាយសម្ដីលេងសើចទេ លោកគ្រូ ព្រះអង្គម្ចាស់ជីងបាននាំម្ចាស់ស្ត្រីនិងព្រះនាងធំមកធ្វើការធានាឲ្យជាងមៀវទៅហើយឯនៅព្រះអង្គម្ចាស់ជីងគឺគ្មានវិស័យទៀតទេ មកក៏គ្មាននិស័យនោះឲ្យតែព្រះអង្គម្ចាស់មិនទាន់ចេញបញ្ជីពួកគេមិនទាន់មានឋានៈអ្វីពិតប្រាកដទេក្រែលោកគ្រូមានជំនាញកែវាសនាមែនទេលោកគ្រូដឹងច្បាស់ជាងគេទាំងអង្គព្រះអង្គម្ចាស់ជីងមានចំហាយពណ៌ស្វាយក៏ប្រពងប្រកាសជាធ្វើព្រះអង្គបានការឆ្នាំនោះខ្ញុំបានជួយលោកគ្រូពីភ្នូកັບខ្មោចលោកគ្រូត្រូវតែជួយខ្ញុំឡើងតំណែង ថ្មីថ្មីនេះនៅក្នុងដំណាក់របស់ព្រះមហេសីមិនសូវជាស្ងប់សុខទេបើសិនជាអាចដោះស្រាយរឿងមួយនេះបានប្រកាសជាទទួលបានការជឿជាក់ពីព្រះមហេសីទទួលបានព្រះរាជបញ្ជាប្រទានមង្គលការពីព្រះអង្គត្រូវចាំថានេះគឺជាលើកចុងក្រោយហើយ10ឆ្នាំមុននាងបានជួយជីវិតយើងថ្ងៃនេះយើងសងការកែប្រែវាសនានេះឲ្យទៅនាងវិញ កុំចូលមកអីកុំចូលមកអីជួយយើងផងកុំអីកុំអីព្រះមហេសីអ្នកនាងចឹងមហេសីតាំងពីមកវិហារព្រះវិញក៏ខ្លាចតែច្បាប់នេះអ្នកនាងមើលទៅចេញមកព្រះមហេសីតើត្រឹមមិនអីទេមួយសាទៅបាត់ហើយមួយសាទៅបាត់ហើយ នេះគឺជាកូនសិស្សដែលជាក្បួនអ៊ីងយ៉ាងរបស់ព្រះគ្រូនោះហិងមហេសីមានភ្នែកយើងវៃណាស់មានចង់រក្សាព្រលឹងនេះណៃមិនសាច់ទាំងឡាយនោះមិនអាចមកក្បែរព្រះមហេសីក្នុងចន្លោះពេល10យប់បានប្រកាសណាស់មហេសីប្រកាសជាមិនអាចចាក់ឆ្ងាយពីដំណាក់នេះបាននោះទេនិយាយទៅអញចង់បានអីមានរាប់សិបម៉ឺនដំឡឹងឬមួយជាតំណែងដែលព្រះអង្គប្រទានខ្ញុំម្ចាស់គ្រាន់តែចង់សម្វរមហេសីចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំម្ចាស់និងព្រះអង្គម្ចាស់ជីងមកបៃស៊ូល្អយើងយកព្រមនឹងឯងប៉ុន្តែឋានៈរបស់ឯងនៅពេលនេះមិននឹងអាចស័ក្តិសមជាមួយនឹងគ្រួសាររាជវង្សបានទេផ្សព្វផ្សាយបញ្ជាយើងពីថ្ងៃនេះតទៅប្រទានតំណែងឲ្យជាងជាងហោះចិត្តប្រណីចាយ៉ាងទទួលបានការគោរពស្មើនឹងកូនស្រីរបស់ព្រះអង្គម្ចាស់អរព្រះគុណព្រះមហេសី ក្រាបថ្វាយបង្គំព្រះអង្គម្ចាស់ជីង លោកម្ចាស់ម្នាក់ដែលស្លៀកសម្លៀកបំពាក់ពណ៌ក្រហមនោះមកចឹងមើលគេទៅគឺពិតជាសង្ហានេះ នាងនោះគឺជាមន្ត្រីអបរាយកណ្ដាលថ្នាក់ទី2បើមើលពីខាងក្រៅគឺអាចលើកឡើងនៅចំណុចអាក្រក់ទាំងអស់របស់មន្ត្រីទាំងអស់ហើយមានវិន័យចំពោះខ្លួនឯងតែនៅពីក្រៅក្នុងវិញបានចិញ្ចឹមស្រីនៅក្រៅដំណាក់ភៀងខាង3ដំណាក់ឯណោះ អេអេអេមកក៏ត្រង់សំបីតរឿងដែលគេចិញ្ចឹមស្រីនៅខាងក្រៅនោះក៏ប្រាប់ខ្ញុំម្ចាស់ដែរអញ្ចឹង ព្រោះថាគេមិនមែនជាមនុស្សល្អនាងក៏មើលគេច្រើនពេកអី អេគេចិញ្ចឹមស្រីនៅខាងក្រៅហើយនៅមានមុខមាត់សង្ហាបែបនេះទៀតគឺពិតជាគួរស្ដាយណាស់ នៅមើលទៀតយើងនឹងឲ្យគេទៅលីងណាន់ចិញ្ចឹមស្រីនៅខាងក្រៅអស់មួយជីវិតព្រះនាងចៅយ៉ាងមកដល់ហើយ មកក៏ជាឯងយ៉ាងម៉េចបានជួបប្រណីដូចជាយើងហើយមិនធ្វើការគ្រប់ទៀតយើងនៅពេលនេះគឺមិនដូចកាលពីមុនទៀតនោះទេណាហាចាសំអាងលេខយ៉ាងប្រមាណសលេងក៏អាចបដូរជាមួយនឹងតំណែងជាប្រណីថាគេថាខ្លួនឯងគឺជាស្លឹកពូមាសស្លឹកពេជ្រទៅហើយឯងឯង ព្រះអង្គយាងមកដល់សូមថ្វាយបង្គំព្រះអង្គមិនបាច់គួរសមទេយើងដូចជាបានលើសម្លេងប្រកាសគ្នាបាញ់មិញនេះព្រះអង្គទូលបង្គំស្ម័គ្រចិត្តស្នើសុំស្រីត្រកូលជាងឈ្មោះជាងមៀវជាភរិយាតាំងពីដើមមកឯងមិនចូលចិត្តឲ្យមនុស្សស្រីមកក្បែរខ្លួនទេមិនក៏សុកសុកបដូរចិត្តហើយនាងឃើញប្រាក់គឺបើកភ្នែកប៉ុន្តែតែងតែចំណាយប្រាក់អស់ពីខ្លួនជួយដល់អ្នកក្រខ្សត់ ប្រាក់20តម្លឹងដៃ មានមាត់ឆៅតែចិត្តទុនតែងតែជួយរកយុត្តិធម៌ដល់វិញ្ញាណខ្មោចដែលគ្មានកំហុស ជំពាក់បងស្រីនឹងជួយទាមទារឲ្យឯងវិញ មានសមត្ថភាពពេញខ្លួនតែបែរជារៀបតបទូទាដើម្បីរកប្រាក់អ្វីដែលគួរឲ្យខឹងនោះគឺនាងបានលួចញ៉ាំត្រីដែលខ្ញុំចិញ្ចឹម ចាឲ្យលោកមួយចាំង ហើយនៅដឹងថាចែកទុកឲ្យខ្ញុំពាក់កណ្ដាលទៀតក្នុងជាតិនេះខ្ញុំបានជួបជាមួយនឹងនាងក្នុងគ្រួសារមន្ត្រីជាច្រើនក៏បានជួបនឹងស្រីស្អាតនៅប្រទេសដទៃទៀតដែរមានតែនាងទេដែលអាចធ្វើឲ្យឈើពុកខ្លាចទៅជាឈើដែលរស់មកវិញបានអាចធ្វើឲ្យភាពរងាទៅជាភាពកក់ក្ដៅសូម្បីតែមនុស្សគ្មានមនោសញ្ចេតនាហើយមានឈាមត្រជាក់ដូចជាខ្ញុំក៏បានភ្លក់រសជាតិការនឹករលឹកការបារម្ភបានដែរ អ្នកណាគេតត្រីឲ្យលោកឯងតាមការពិតនោះលោកជាអ្នកដណ្ដើមគេសោះនឹង បានក្រោកឡើងចុះយើងអនុញ្ញាតឲ្យឯង ព្រះអង្គព្រះមហេសីបានចេញបញ្ជាប្រទានមង្គលការឲ្យខ្ញុំម្ចាស់និងព្រះអង្គម្ចាស់យីងហើយ យកឡើងមកពិតជាអក្សររបស់ព្រះមហេសីមែនចម្លែកណាស់ថ្ងៃនេះយើងមិនបានជួបនឹងព្រះមហេសីទេក្រាបទូលព្រះអង្គព្រះមហេសីមានបន្ទូលថាព្រះមហេសីមិនស្រួលប្រកាយថ្ងៃនេះមិនមកចូលមិនបានចូលរួមទេព្រះមហេសីមានជំងឺមិនក៏គ្មានអ្នកមកទូលយើងចឹងទីហ៊ានធ្វើដំណើរទៅដំណាក់ហ្វុងអ៊ី កុំចូលមកអីពួកឯងកុំចូលមកព្រះមហេសីចេញទៅព្រះមហេសីកុំចូលមកព្រះមហេសីតែត្រង់ចូលមកអីចេញទៅ ព្រះមហាសីអូននេះអូនកំពុងតែធ្វើអី ព្រះអង្គព្រះអង្គ មិនក៏ព្រះមហេសីស្រែកឲ្យជួយបណ្ដាសម្រាប់ខ្លួនឯងមិនដែរអញ្ចឹង ឆាប់បាត់ទ្វារចិនសូមព្រះអង្គព្រះជាទីមទុំនៅក្នុងវៀងមានខ្មោចអាក្រក់ខ្ញុំម្ចាស់ដឹងថាមានរឿងមិនប្រក្រតីយូរហើយប៉ុន្តែព្រះមហេសីទ្រង់ខ្លាចចិត្តព្រះអង្គមកចង់ឲ្យទ្រង់បារម្ភយន្តរក្សាព្រលឹងនេះគឺអាចរក្សាសុខភាពឲ្យសុខសាន្តបានឲ្យតែបាត់ទ្វារបង្អួចឲ្យចិត្តទិញមកចប់ឲ្យជាបាត់តែសម្បកក្រៅមកជាបាត់ពីខាងក្នុងនេះក៏បង្ហាញឲ្យគេឃើញដែរមកចេះខ្មាស់គេមែនឯងចេះដឹងស្អី អ្នកនាងចេញធ្លាប់បណ្ដេញវិញ្ញាណបិសាចដែលស្ថិតក្នុងខ្លួននៃចាក់សត្រីហើយធ្លាប់បានជួយជីវិតរបស់យើងទៀតបើសិនជានាងនៅតែនិយាយសម្ដីមិនគួរសមទៀតជាងមៀវព្រះអង្គម្ចាស់ជាងធ្វើការធានាឲ្យនាងតើនាងមានវិធីល្អដែលអាចជួយដោះស្រាយបានដែរទេ ព្រះអង្គពាក្យចាស់បុរាណនិយាយថាផ្ទះណាក៏មានតម្រាដែលពិបាកសូត្រដែរប៉ុន្តែផ្ទះរបស់ទ្រង់នេះគឺមានតម្រាក្រាស់ខ្មឹកខ្លាំងណាស់មានតម្រាដល់ទៅ4ឯណោះនេះគឺចំនួន4 តើសម្ដីនេះមានន័យថាម៉េច ពីព្រោះថាពួកគេនៅទីនេះទាំងអង្គបង្ហាញខ្លួនចេញមកឆាប់បង្ហាញខ្លួនចេញមក អូយអូយងាប់ហើយខ្មោចហើយអូយហើយខ្លាច នេះគឺជាស្នំឯកសិនស្នំឯកលីងស្នំឯកទើនិងស្នំឯកជីងដែលបានធ្លាចាក់លោករបស់យើងតាហេតុអីបានគេចង់សម្លាប់ព្រះមហេសីអញ្ចឹង បញ្ហាមួយនេះទុកអមហេសីជាអ្នកបកស្រាយខ្លួនឯងទេថាពួកគេទាំងនេះស្លាប់ដោយរបៀបណាទេព្រះអង្គខ្ញុំម្ចាស់ចូលវៀនជាង10ឆ្នាំហើយត្រង់មិនទាន់ស្គាល់ចិត្តខ្ញុំម្ចាស់ច្បាស់ទៀតទេនៅពេលនេះត្រង់ស្ដាប់ការញុះញង់ពីអ្នកក្រៅខ្ញុំម្ចាស់សុខចិត្តស្លាប់វិញល្អជាងចឹងមីវព្រះមហេសីមានឈ្មោះល្បីល្បាញខាងមានចិត្តមេត្តាករុណាឯងមិនអាចមកបង្កាច់បង្ខូចត្រង់បានទេតាមពិតគឺមកពីឆ្នាំទាំងនេះមានអាយុខ្លីប៉ុណ្ណោះតើការជាបង្កាច់បង្ខូចឬអត់នោះសួរពួកគេទេគឺដឹងហើយ សួរយ៉ាងម៉េចទៅ គឺពិតជាងាយងាយណាស់បើប្រាក់ឆ្លើយសំណុំម្នាក់ម្នាក់នោះមួយបនតម្លឹងគ្មានការខ្លែងបន្លំហើយព្រះអង្គពិតជាមានចិត្តលេងមែនលោកម្ចាស់ទាំងអស់គ្នាវិញនោះបើសិនជាមិនបានប្រាក់ទេនៅពេលនេះគឺអាចចេញទៅវិញបានហើយ អេបដាទូលបង្គំគឺជាមន្ត្រីស្ម័គ្រត្រង់មិននឹងអាចលោកម្ចាស់លីជាមន្ត្រីក្នុងគ្រួសារអ្នកប្រាជ្ញដែលគោរពបំផុតនៅសច្ចៈទៀងត្រង់សុចរិតលោកមិនមែនចង់មើលដោយមិនបង់ប្រាក់មែនទេអឺទ្រុងពិតជានៅក្បែរមនុស្សល្អធ្វើតែអំពើល្អនៅក្បែរមនុស្សអាក្រក់សាងអំពើអាក្រក់ពិតមែនព្រះអង្គម្ចាស់ជីងពេលនេះបែរជារៀនធ្វើអ្នកផ្សារទៅហើយ1000ដំឡឹងនេះឲ្យទ្រុងហឹម បានហើយដំណាក់ការបង់ប្រាក់នោះគឺបានបញ្ចប់ហើយនៅពេលនេះដល់ពេលស្ដាប់រឿងពិតហើយ2ឆ្នាំមុនយប់ដែលព្រះអង្គយាងចេញពីវាងនោះព្រះមហេសីពិតជារងចាំមិនបានទៀតទេម៉ែដោះរបស់ទ្រង់បាននាំអ្នកបម្រើខ្ញុំម្ចាស់ជួយលាវឆ្លៀតពេលដែលខ្ញុំគេងលក់នោះក៏យកកន្សែងមានថ្នាំសន្លំមកទប់មករបស់ខ្ញុំម្ចាស់បន្ទាប់មកនោះក៏យកខ្ញុំម្ចាស់ជួកនៅលើធ្នឹមស្លាប់យ៉ាងវេទនា ព្រះមហេសីអូន មិនមិនអញក៏មកនិយាយប្រេះផ្ដាស់នោះ ព្រះអង្គនៅចង់ការពារបៀតទៀតទេចង់ស្មានតែស្អីពុលម្នាក់នេះសុកចិត្តចែកត្រង់ឲ្យអ្នកដទៃឬនៅពេលត្រង់ទំនាក់ពួកយើងគេនឹងកាត់ជូងដល់ឲ្យដំណាក់ពួកយើងថែមទាំងដាក់ខ្សាច់ចូលក្នុងកាយាពួកយើងទៀតផងអត់ទេព្រះអង្គបើសិនខ្ញុំម្ចាស់មានចិត្តចំណែននោះមិនឯងរស់ស្នាប់ឲ្យត្រង់រៀងរាល់ឆ្នាំនោះពួកគេនៅពេលនៅរស់ចូលចិត្តដណ្ដើមក្តីស្រឡាញ់គ្នានៅពេលស្លាប់ហើយនោះបង្កាច់បង្ខូចខ្ញុំម្ចាស់ទៀតធ្វើជាស្ត្រីគ្រប់លក្ខបណ្ដាសម្រាប់មនុស្សបណ្ដាមហេសីទងว่าក្រាបបែបនេះបើជាតាំងខ្លួនថាចំនួនអត់ខ្លាំងធំព្រះអង្គនាងម្នាក់នេះអាចនិយាយជាមួយខ្មោចបាននាងក៏ជាបិសាចដែរបងស្រីពិតជានិយាយច្រើនមែននៅពេលចាស់ខ្ញុំម្ចាស់ទម្លាក់ចូលកងតកតនោះមកក៏មិនអត់ខ្ញុំម្ចាស់និយាយច្រើនម៉ាត់ដូច្នេះដែរទេហើយព្រះអង្គទ្រង់តតមើលចឹងមហេសីល្អរបស់ទ្រង់យកថ្នាំរំលូតកូនបដូរជាមួយថ្នាំរក្សាកឲ្យខ្ញុំម្ចាស់ផឹងទ្រង់ហាត់មើលទៅក្លិនមួយនេះតើទ្រង់ធ្លាប់ស្គាល់ដែរទេ នេះគឺជាថ្នាំចម្លែកមកពី CE ដែលយើងប្រទានទៅឲ្យព្រះមហេសីមិនក៏អូនអាចប្រាថ្នានេះមកសម្រាប់បុត្ររបស់យើងចឹង ព្រះអង្គខ្ញុំម្ចាស់គ្មានទេ យើងរស់នៅជាមួយអូនអស់រយៈពេល15ឆ្នាំយើងមិនដែលស្គាល់អូនច្បាស់នោះទេថ្ងៃនេះទើបយើងដឹងថាអូនគឺជាសត្វពស់ពឹសយើងមិនដែលបន្ទោសអូនដែលអូនមិនអាចប្រសពបុត្រឲ្យយើងបានទេអ្វីត្បិតតែយើងមានស្នាប់ដទៃទៀតតែក៏មិនដែលបោះបង់អូនចោលដែរតែបែរជាផ្ដល់នៅកិត្តិយសឲ្យខ្ពង់ខ្ពស់ទៅអូនទ្វេដងតើអូននៅចង់បានអីទៀតឲ្យប្រកាសទេ ព្រះអង្គខ្ញុំម្ចាស់ពិតជាគ្មានពិតមែន អូន ចាប់ហើយបើសិនជាមហេសីត្រូវដល់តំណែងនោះអញ្ចឹងទៅទីនមង្គលការរបស់យើងចាប់ទៅហើយឆាប់តែអញ្ជើញមីតបធំឲ្យចូលវាងភ្លាមប្រាប់ថាពាក្យប៉ុណ្ណឹងអាយុជីវិតរបស់ព្រះមហេសីណានិយាយច្រើនជាមួយគេធ្វើអីទៀតសម្រាប់គេចោលសិនអីឆាប់ចូលកគេឡើងលើឆ្នាំដែរអីឲ្យគេឆាប់ភ្លូរជាតិនេះម្ដងអីឲ្យគេផឹកឆ្នាំពុតឲ្យផ្សំដល់ខ្លួនឯងអីយើងនឹងឲ្យគេខ្លាចជាមនុស្សគ្មានវិញ្ញាណទេប្រាំនៅស្ងៀមមិនយត់អីគេនឹងចូលទៅខាងក្រៅកំណត់ពួកនាងហើយមិនចាំបាច់ធ្វើជាខ្មៅអាក្រក់អីឲ្យបាត់បង់សិលរបស់ខ្លួនឯងឆាប់ទៅសម្រាប់សិនទេ ទាហានដល់ហត់តំណែងព្រះមហេសីរបស់ស្រីត្រកូលទាន់ភ្លាមភ្លាមនេះ ព្រះអង្គព្រះអង្គពួកយើងគឺជាប្តីប្រពន្ធនឹងគ្នារយៈពេល15ឆ្នាំហើយទ្រង់ពិតជាដើម្បីមនុស្សស្លាប់ប្រមាណអ្នកនោះគឺពិតជាឡើងត្រូវការខ្ញុំម្ចាស់ហើយអីព្រះអង្គ ហុយយើងទុកមកឲ្យអូនមិនទាន់គ្រប់ទៀតមែនទេយើងមិនដាក់ទោសអូនទេយើងគឺមិនគប្បីជាមួយនឹងប្រជារាស្ត្រឬតែមិនគប្បីជាមួយព្រលឹងដែលគ្មានកំហុសទាំងអស់នោះទៀតអស់ចេញទៅប្រហាភ្លាមភ្លាមទៅ អត់ទេអត់ទេ ឈប់សិន លោកបង ព្រះអង្គទូលបង្គំដឹងថានាងមានទោសគួរតែស្លាប់ប៉ុន្តែសូមបង្វល់ទ្រង់ធ្វើលិខិតលេខលះមួយឲ្យនាងទូលបង្គំស្ម័គ្រចិត្តនាំនាងឆ្ងាយដល់ព្រំដែននឹងមិនត្រឡប់មកក្រុងជីងឆឹងវិញជារៀងរហូតរឿងមួយនេះគឺបានចាត់ចែងជាសាធារណៈទៅហើយលោកមេតបមិនបាច់និយាយច្រើនទៀតទេព្រះអង្គទូលបង្គំមានកូនស្រីតែម្នាក់នេះទេឬមួយក៏ពួកគេទាំង4គឺគ្មានឪពុកម្ដាយទេហ៎ហើយនៅមានបុត្ររបស់យើងដែលគ្មានកំហុសទាំងអស់ទៀតយើងមិនមែនជាឪពុករបស់គេទេហី បាទដូច្នេះកុំបន្ទោសថាទូលបង្គំមិនស្មោះត្រង់ឲ្យសោះហ៎តើឯងចង់ធ្វើអីយើងគឺជាស្ដេចណា អញ្ចឹងឯងឈប់ធ្វើជាស្ដេចទៀតទៅហិចនេះអើយព្រះអង្គម្ចាស់ជាងឆាប់ដាក់ដៃចុះភ្លាមបានចាត់ទុកថាឯងចេះដឹងខ្លួនយើងគ្រាន់តែមានចិត្តអាណិតឯងប៉ុណ្ណោះឯងចាប់អ្នកណាមិនចាប់បែរជាចាប់នាងទៅវិញនាងគ្រាន់តែជាស្រីទុំសៅម្នាក់ប៉ុណ្ណោះតើអាចធ្វើអីយើងបានទៅ អញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេអញ្ចឹងលោកមេតំក៏ចាំមើលឲ្យល្អទេ មនុស្សមិនក៏បាត់ទៅអញ្ចឹងអើយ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 កុំចូលដល់កុំចូលមកកុំមកដកឡាត់អើយអានឹងបានធ្វើអីចំពោះគេឲ្យប្រកាសទៅ អាក៏គ្មានអ្វីឈាមរបស់បងព្រឹមបូកផ្សំជាមួយថ្នាំសម្រាប់មកពីម៉ែវចឹងមកបៃស៊ុងលើកនេះលោកគេចមិនផុតឡើយហើយចោក៏បជាស្រុកខ្លួននឹង ព្រះអង្គម្ចាស់នេះគឺជានំស្ករក្រហមដែលទើបនឹងធ្វើថ្មីថ្មីត្រង់ភ្លក់មើលទៅ គួយអឺមិនក៏មិនទាន់ត្រឡប់មកវិញទៀតតើគេទៅណាអបកតទៅលោកបងអ្នកម៉ែបងប្រកាន់អឺអឺគួយអឺឲ្យឆាប់ ហ៊ុយអឺ គួយអឺ ហ៊ុយអឺ គួយអឺរបស់ ហ៊ុយអឺ ហួយអឺនេះតាអញយ៉ាងម៉េចទៅហើយហួយអឺចាប់មកមើលម៉ែមកហួយអឺ អូនមើលទៅនេះគឺជាស្នៀតស័ករបស់អ្នកណាគេ នេះគឺជារបស់មីអូចែនខួប10ឆ្នាំរបស់គេនោះខ្ញុំឆ្លាក់ឈ្មោះគេដល់តដៃមិនអាចចំណាំខុសទេ គឺចាំងមៀវជាអ្នកសម្លាប់ហ៊ុយជឺរបស់យើង ថាមិញយូរនោះបកស្បាច់នាងថោកទាបឯងនៅចំពោះមុខមហាជនដើម្បីសងសឹកឲ្យហួយអឺរបស់យើងហួយអឺ ចាំងមៀវ ចាប់ដឹងខ្លួនឡើងមកកូនចាប់ដឹងខ្លួនមកព្រះជាយាបានសម្លាប់កូនប្រុសរបស់ខ្ញុំតើច្បាប់នៅណាទៅតើច្បាប់នៅណាទៅទាំងប្រាប់បែបនេះនរណាគេកំពុងតែមកធ្វើបុណ្យនៅទីនេះទេ អូតាមពិតគឺជាគ្រួសាររបស់ខ្ញុំកាលពីមុនតែឯងនៅធ្វើពុតទៀនស្និតសក់ឈើនេះជារបស់ឯងមែនទេតែជារបស់ខ្ញុំតែគឺនៅពេលដែលខ្ញុំមានអាយុ10ឆ្នាំអ្នកបានឲ្យមកខ្ញុំខ្ញុំមិននឹងអាចភ្លេចបានទេប៉ុន្តែខ្ញុំបានឲ្យវាទៅកូនស្រីបង្កើតរបស់អ្នកហើយបានន័យថាខ្ញុំអត់ចាប់បាត់ហើយ ថាម៉េចអាចចង់និយាយថាស្នៀតស័កនេះគឺជារបស់ហោអើយ លោកពុកអ្នកម៉ៃកុំស្ដាប់គេនិយាយតែផ្ដាស់អីបងស្រីពេលនេះគឺជាជារបស់ព្រះយបនចាំមកបង្កើតខ្ញុំនោះគឺពិតជារឿងដែលងាយខ្លាំងណាស់ជាមីវហ៊ុយអឺទៅខអឺជាប្អូនស្រីបង្កើតគេមិននឹងអាចសម្លាប់ហ៊ុយអឺបានទៅប៉ុន្តែឯងវិញត្រូវយើងដេញចេញពីផ្ទះបង្កើតជាមានចិត្តគុំគុណមិនឋានទេឯងបង្កើតជាចាំសងសឹកហើយជាចំណែករបស់បងស្រីនេះបានធ្វើជាជាហើយគឺអាចបានគ្រប់ច្បាប់បានហើយសម្រាប់មនុស្សឲ្យមិនចាំបាច់ទទួលខុសត្រូវជួយគូលើកតែក្តាំមួយប៉ាន់ចាំមកឲ្យយើង ឯងចង់ធ្វើអី ថ្ងៃនេះបើចាំមកយកតែបៃតងរលួយរបស់ឯងនេះឆយរីទេចាត់ទុកថាយើងគឺចាញ់ដៃឯងទៅចឹងអើយឯងឈួតមែនទេណាមកនិយាយពីបាត់ទៀនអញ្ចឹងយើងនឹងធ្វើឲ្យមានស្នាមខូចស្មើគ្នាដោយសាររលាកទឹកក្តៅនេះបានបានយើងនឹងនិយាយអញ្ចឹងជាអ្នកសម្លាប់យកស្និតស័កនោះសម្រាប់ជាងហ៊ុយបានហើយនឹងឯងនិយាយថាមិញយើងនិយាយថាជាងហ៊ុយគឺយើងជាអ្នកសម្លាប់យ៉ាងម៉េចនេះឯងនេះដូចឆាតឯងនេះហ៊ុយអើទុកឯងជាប្អូនស្រីបង្កើនសូមឲ្យតែបន្តគួររក្សាជីវិតដែលបន្សល់ពីដូនតានោះក៏ឲ្យឯងដែរឯងក្តៅខ្លួនហ៊ុយអើនៅរក្សាឯងពេលមិនយំពេលឯងត្រូវគេវាយគេទៅរកលពូឯងទាំងយំមនុស្សចេតនាមួយនេះគឺត្រូវឆ្កែស៊ីអស់ហើយមែនទេមិនក៏ឯងគ្មានខូបែបនេះមនុស្សចេតនាពេលដែលខ្ញុំត្រូវគេចាប់យកទៅលក់នោះពួកឯងនៅណាទេនៅពេលខ្ញុំអត់ឃ្លានរងាស្ទើស្លាប់នោះពួកឯងនៅណាដែរនៅពេលពួកឯងស្រឡាញ់កូនខ្លាយខ្លាយសំណប់ចិត្តនោះមានគិតថាយើងនេះឈឺចាប់ប៉ុណ្ណាដែរទេពួកឯងដឹងទេឯងនិយាយថាមិញមិនអាចចិញ្ចឹមរបស់ឯងមិនល្អចំពោះឯងទេអី ចាំងជាងហោមិនអាចចិញ្ចឹមរបស់ឯងធ្វើចំពោះឯងល្អជាងកូនបង្កើតទៅទៀត40ឆ្នាំក៏មិនរៀបការបែកជាមួយថែនាងបានល្អគ្រប់ជ្រុងជ្រោយតែនាងដើម្បីដណ្ដើមសំណាងរបស់គេបានសម្រាប់មនុស្សដែលស្រឡាញ់នាងអាណិតនាងជាងគេបំផុតនៅលើលោកនេះទៅវិញ បានហើយនៅទីនេះគ្មានរបស់លោកទៀតទេទៅចាញ់ បាទហេតុអីក៏ឯងប្រែទៅជាអញ្ចឹង តែគ្មានសមត្ថភាពឲ្យយើងមានបានគ្រប់គ្រាន់យើងគ្រាន់តែស្រូបយកសំណាងរបស់គេបន្តិចបន្តួចទៅវាយ៉ាងម៉េចនៅមានទៀនសំណាងរបស់គ្រួសារអញពិតជាផ្អែមណាស់ជាងហ៊ុយត្រូវគេដល់តំណែងជាមន្ត្រីគ្រួសារជាងត្រូវគេរឹបអូសយើងកញ្ចាស់អញត្រូវដេកលើគ្រែម្ដងទៀនគឺសុទ្ធតែជាយើងជាអ្នកធ្វើទាំងអស់នាងរមិលកូនឯងនេះពួកយើងពិតជាខ្វាក់ភ្នែកហើយទើបគិតថានាងជាកែសំណាងតាមពិតនាងជាខ្មោចទៀតព្រលឹងសោះសងជីវិតកូនប្រុសយើងវិញមកយឺតពេលហើយព្រះរាជបណ្ឌិតការពារយើងតែត្រូវឆ្លងសម្រាប់របស់យើងតាពីយូរមកហើយចាំពេលដែលយើងបានជួបគ្នានោះប្រៀបដូចជាត្រូវរន្ទះបាញ់ពវក់ភ្លើងយ៉ាងអញ្ចឹងណាចាំមើលទៅ នាងកំពុងតែធ្វើអី ព្រះរាជបុត្រជួយខ្ញុំម្ចាស់ផងចាំតែបានពវក់ភ្លើងមែនទេបើតាមមកទៅគឺជាកម្មជ្រួតកជប់ជាមួយនឹងភ្លើងកទេមើលទេគ្មានសម្លេងដូចគ្នាទេណា អ្នកនាងតូច អេ វាលេបរួចតើពួកយើងធ្លាប់ជួបគ្នានៅណាតើមែនដែរទេ អី នេះមិនថាឈើស្ងួតប៉ះជាមួយនឹងភ្លើងពិតមែនអុយកុំមើលអីអុយងាប់ខូចភ្នែកងាប់ហើយតាកចាស់ងោចិត្តតែលេបរួចដែរឡើយយ៉ាណាត់ទីងយើងបានដាក់ថ្នាំចូលក្នុងប្រអប់អាហារដំណាក់ព្រះអង្គម្ចាស់ច្បាស់ណាស់យើងឃើញផ្ទាល់ភ្នែកពួកគេយកចូលក្នុងមកក៏ទៅជាត្រូវថ្នាំតាកចាស់នេះទៅវិញមកក៏ត្រូវតាកចាស់សុំទាននេះទៅវិញ នាងនិយាយពីប្រអប់បង្អែមមួយនោះ ហេអខ្ញុំមើលតើមានរបស់ឆ្ងាញ់អីមកក៏វាមានម្សៅច្រើនយ៉ាងនេះអខ្ញុំដឹងហើយប្រកាសជាអ្នកលក់ចិត្តខ្មៅនោះឃើញថាម្សៅនេះចិត្តហូបកំណត់ហើយតែចាក់ម្សៅឲ្យយើងទាំងអស់បែបនេះសូម្បីតែឆ្កែនោះក៏វាមិនស៊ីផងហើយយករបស់ចោលទេ អាចឆ្កែស៊ីវិញល្អជាង ខ្ញុំស៊ីនាងពិតជាផ្កាយសំណាងរបស់ខ្ញុំមែន លោកគឺប្រកាសហើយជីវិតយើងជាតិនេះជាតិនេះក៏ពិតជាចាប់ហើយចាប់មែនតើហើយណា ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ ហើយមកហើយមួយគេសម្លឹងតាចាស់នឹងអីសំទីម៉ងហើយមើលតែប្រុសស្អាតអីចេះលេបរួចបីលោកប្តីចាំក្អូនអូយខ្ពើមកហើយ ប្រពន្ធសម្លាញ់ពួកយើងត្រឡប់ទៅផ្ទះវិញណា ចាបានលោកប្តី ផ្ទះរបស់យើងនៅក្រោមស្ពានពិតជាធំណាស់ក៏ក្តៅគ្រប់រដូវ សូមឲ្យស្រឡាញ់គ្នាដល់100ឆ្នាំទៅចឹងរីករាយមកកលកើតនេះអ្នកស្រីជាងការយកច្រឡំបានដោះស្រាយរួចហើយបានចាំខ្ញុំទៅវិញសិនហើយមៀវមៀវឯងហៅម៉ែថាម៉េចអ្នកស្រីជាងមិនចឹងទេអ្នកចង់ឲ្យខ្ញុំហៅថាចាំម៉េចទេមៀវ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 អឺអ្នកស្រីជាងមិនមែនគិតថាចង់ឲ្យស្រីថោកទាបដែលសម្រាប់កូនអ្នកស្រីនោះនៅហៅអ្នកស្រីថាម៉ែទៀតទេនៅពេលដែលអ្នកទាំងពីរស្រាក់ខោឲ្យខ្ញុំនិងខ្ញុំចេញពីផ្ទះនោះមិនបានទុកខ្ញុំជាកូនស្រីទៀតទេនៅពេលដែលចាងហួយត្រូវគេដកតំណែងនោះអ្នកទាំងពីរលោកដូចខ្ញុំមិនអាចសួរថាមានរឿងអីកើតឡើងទេនៅពេលដែលចាងជីងហោមកបង្កើតខ្ញុំឲ្យចូលគុកនោះអ្នកទាំងពីរសួរក៏មិនសួរក៏សញ្ញាលើលិខិតដាក់នោះមិនគិតពីមនោសញ្ចេតនាពីមុនដែរទេមនុស្សដូចអ្នកនេះតើសារសំឲ្យខ្ញុំហៅពាក្យពីម៉ាត់នោះចេញមកដែរមែនទេមៀវមៀវគឺមកពីចាងជីងហោម្នាក់នោះគេប្រើមនោគមដើម្បីបង្វក់ពួកយើងទេ មៀវមៀវម៉ែរបស់ឯងនិយាយត្រូវឲ្យពួកយើងក៏ត្រូវបានស្រេចបាប់ម្នាក់នោះក៏ហក់បោកប្រាស់ បើសិនជាអ្នកទាំងពីរគ្មានចិត្តអាត្មានិយមគ្រាន់តែសារបន្តិចបន្តួចរបស់ចាងជីងហួននោះមិនអាចធ្វើអ្វីអ្នកទាំងពីរដែលខ្ញុំបានដាក់យន្តការពារហើយនោះទេមៀវមៀវម៉ែខុសហើយឯងអភ័យទោសឲ្យម៉ែផងទៅណាមៀវមៀវមកក៏ខ្ញុំដូចជាចង់ចាំថាខ្ញុំគ្រាន់តែជាកូនខ្លាំងខ្លាយប៉ុណ្ណឹងតាំងពីដើមមកខ្ញុំគ្មានម៉ែនោះទេ បើពួកឯងមិនព្រមអភ័យទោសឲ្យពួកយើងទេអញ្ចឹងពួកយើងរស់នៅមានន័យអីទៀតទៅថ្ងៃនេះយើងនឹងធ្វើឲ្យទីនេះខ្ទាតឈាម3ម៉ែត្រយកស្លាប់ដើម្បីលាងទោស លោកម្ចាស់លោកម្ចាស់លោកម្ចាស់តើបងមិនអីទេអី យើងដឹងថាឯងមិនដាច់ចិត្តពីពួកយើងទេឯងពេលនេះគឺជាព្រះជាយាហើយឯងប្រកាសជាអាចធ្វើឲ្យគ្រួសារជើងរបស់ពួកយើងងើបឡើងមកវិញបានត្រូវទេ ហើយយ៉ចាំមកយូរហើយថាមិនបានជាមិនរបស់ភ្លឺភ្លឺនៅទីនេះអញ្ចឹងហ្នឹង បើសិនជាឯងហ៊ានទៅនោះយើងនឹងបោកក្បាលឲ្យស្លាប់នៅទីនេះឲ្យមនុស្សទូទាំងក្រុងជីងឈឹងនេះដឹងថាព្រះជាយាបង្ខំឲ្យឪពុកចិញ្ចឹមស្លាប់ប្រជារាស្ត្រទាំងអស់បានឃើញថាឯងជាមនុស្សមានចិត្តជាបែបណា ឯងមិនអភ័យទោសឲ្យម៉ែទេម៉ែពិតជាមិនអាចរស់បានទៀតហើយបានចឹងអ្នកទាំងពីរទៅងាប់ចឹងជីវិតរបស់អ្នកទាំងពីរនោះគឺវាអត់តម្លៃតាំងពីយូរណាស់ហើយមៀវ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  ចាំងមៀវ ត្រឡប់មកវិញ អើទេធីតាពេលណាត្រឡប់ទៅឋានសួគ៌វិញដើម្បីឲ្យខ្ញុំបានទៅបោះសម្អាតដើម្បីទូល ផ្លែឈើទឹកតូចតារបស់លោកនេះក៏ចង់ឲ្យទិនយើងឲ្យត្រឡប់ទៅវិញដែរប្រហែលដូចឆ្នាំនេះយើងមិនទាន់ចង់ត្រឡប់ទៅវិញកាន់តំណែងនោះទេ អើ លោកមកចាំងសូមតែអ្នកសុំទិននៅខាងកណ្ដាលក៏មានមុខមាត់ជាងទេវតាដោយលោកដែរលោកមើលឈុតរបស់លោកទេលហើយលហើយតោកយ៉ាខ្លាំងណាស់ នេះគឺជាប្រាប់តខ្លួនឲ្យយើងសន្សំជា20ឆ្នាំហើយឲ្យឯងចឹងសម្រាប់ឲ្យឯងកែវត្តហើយយើងស្និទ្ធសក់យើងមួយនេះអាចទប់ទល់ជាមួយស្រីបិសាចដែលចង់ឡើងក្រែរបស់ចៅប្រុសយើងបានពួកយើងគួរតែកុំរំខានពេលវេលាល្អរបស់ក្មេងៗទាំងពីរនេះអីមកដូច្នេះទេបៃស៊ូច្បាស់ជាមករអ៊ូដាក់ខ្ញុំទៀតហើយណាម្ចាស់យេបានតោះពួកយើងទៅ មៀវមៀវមក ចាប់ពីពេលនេះទៅបងគឺជាគ្រួសាររបស់អូនហើយ បើមិនត្រឹមតែជាគ្រួសាររបស់អូនទេនៅជាមនុស្សដែលអូនស្រឡាញ់ទៀតផង An enemy has been slain. Is working. Any of it. An enemy has been slain. Have you ever seen the dawn of Swan Lake? It is beautiful. Sorry. Sometimes I really miss the apple pies in the castle. An ally has been Enemy reached level 4. Dia anu tengah nguap. This sword is a gift. If you see me fighting Lancelot, don't worry. It's just a lover's quarrel. មកទីស្អីដែរ Enemy reached level 4. Slain. Initiate retreat. Enemy reached level 4. បាទ No mana. Request backup. You are far from the safest, but I want to decide my own destiny. មករួចមករួច Slain. Through the castle. Now. ណាតាន់គេម្ដង2ល្បែ2ល្បែ Ally has been slain. You become what you believe in. The river, the bushes, the rocks, all make me feel so alive. An enemy has been slain. អញគេមកស្មៃគាត់ហ្នឹងមកទី Shut down. Killing spree. True love is worth an adventure. Any adventure. Initiate retreat. Maybe I'll find Lancelot at the next corner. Gather at the turtle! អត់បាញ់បាយឲ្យកាត់ហ្នឹង Initiate retreat. An enemy has been slain. An ally has been slain. You have slain an enemy. Gather at the turtle! The best comes with surprise. Slain. Lancelot, I feel awful. What you believe in. Your team destroyed an enemy has been slain. An ally has been slain. The river, the bushes, the rocks. An enemy has been slain. So alive. Don't tell Justice served. អើយលោមែន Killing spree. Ally has been slain. An enemy has been slain. Enemy rampage. Through the castle. Now. Ally has been slain. ទៅដើរផ្លូវទៀត Slain the turtle. គេដាក់ថ្មអាត្រង់អានេះលេខពូតទេអាចេះលេខអាចេះលេខសុនណាអានេះអត់ចេះលេខសុនណា This sword is a gift. An ally has been slain. An ally has been slain. អូ Sometimes I really miss the វាចិត្តតែរែងវាទុកចិត្តទៀតត្រូវក្រង Our turret has been destroyed. Our turret has been destroyed. Have you ever seen? គាត់បានទេវាហ្នឹងវាលោ It is beautiful. You may laugh when I say this, but I want to decide my own destiny. Killing spree. Initiate retreat. Good game. Initiate retreat. Shut down. Santai bro, santai. Our turret is under attack. Lancelot, I feel old. An enemy has been slain. An enemy has been slain. Ally has been slain. Enemy double kill. This sword is a gift. Santai bro. បើកភ្នែកមើលហ្នឹងលុកតាំងពីអត់លីអ្វីទៅ Now, Our turret is under attack. Your team destroyed a turret. អញ្ចឹងវាលុកតាំងពីអត់លីអត់បើអត់បានស៊ីអីអត់បានស៊ីផងអត់បើកភ្នែកមើលអត់ទៅស៊ីសត្វមិនបានសត្វហើយផើថាវាចឹងហ្នឹងវ៉ៃចាប់វ៉ាលីងហ្គេមទុកតិចវ៉ាអត់ប្រយោជន៍ Shut down. An enemy has been slain. An enemy has been slain. Retreat from the Lord. Okay. អត់និយាយណាចឹងតែអត់ប្រយោជន៍ហ្នឹងវ៉ាលីងហ្គេមទុកតិច Enemy battle spell on CD. Initiate retreat. Team destroyed a turret. មកជាទីមែនតែយ៉ាងម៉េចមកអត់ស្គាល់ទៅទីបើ Slain. Gather up Order. the Lord. Understood. បើមានតែមួយហ្នឹងអាផ្កាច់ Sometimes I really miss the apple pies in the castle. 130ហើយនិយាយលយហ្នឹង130ហើយ10តា10តាទៅ Santai bro, santai. Killing spree! Instant kill! ទិញទៅលូលូអាគេទៅរែងលេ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 ង Our turret is under attack. Your team destroyed a turret. Double kill. មើលហើយមួយថ្ងៃទៅលូហ្នឹងលូ Your team destroyed a turret. Slain. ចូលមកអាឈួតហើយទេ Mega kill. ធ្វើមិនដឹងឲ្យ Gather up Lord. Wiped out. ធ្វើមិនដឹងឲ្យនិយាយមកធ្វើមិនដឹងលេងធ្វើឲ្យអាល្ងងសុទ្ធហើយថ្ងៃទៅ Gather up the Lord. អឺអាឈួតអាឈួតយ៉ាងអត់ទេទេអានទីពេកទេណា An ally has slain Lord. តបានចង់ទៀនទៅវាយបាត់ហើយអាឡប់ Launch តែ attack. ចង់ទៀនបានទៅវាយបាត់ហើយ You become what you believe in. Shut down. ឡប់អាឡប់អានេះប្រទេសមានបញ្ហាវាឈួតលេងហ្គេមគេទៀតអានេះឡប់ពេក Double Lord. អាបាយគួតហ្នឹងបាយគួតមេហ្នឹងចឹងហើយលេងហ្គេមគេទៀតអានេះអារម្មណ៍លេងហ្គេមគេគ្នាទៀតលេងហ្គេមគាត់ថា អូអានេះក៏គាត់បាត់ទៀត The castle. អាគេឃើញឃើញបាយឃើញបាយឈួតហ្នឹងឃើញបាយមួយឈួតហ្នឹងបាត់មកមកបាត់ទៀតហើយនេះបាត់តែនេះហ្នឹងបាត់ទៀតហ្នឹងតែមកជេរសម័យគេនឹងណាត្រូវគ្រាប់អានេះអត់បានគ្រាប់ហើយដែរបានទេហើយហើយចូលសាលាហើយចេះនិយាយ Monster kill. Double kill. អាដំថៃទូមីអាទៀម True love is ហើយនេះទៀមអាចៅទៀម any adventure. អូអូអានេះទៅមួយកូនក្មេងទៅវងឲ្យពួកឆ្នាំអូប្រព័ន្ធនេះទៅពួកឲ្យជក់ឆ្នាំណា Maybe Hay I'll cũng see nhiều. Lancelot at the next ball. តែពួកជក់ឆ្នាំអានេះជក់គ្នាតែมันមិនឈួត ហើយបាយនៅមួយកូនក្មេងអាមជក់ឆ្នាំអាផ្កាច់ I feel ហើយនឹងនេះបានគេហ្នឹងអាមអាមជក់ឆ្នាំ slain. អូអាគេមួយថ្ងៃទៅមិនដឹងលេងមួយកូនក្មេង Double kill. តាមទៅនេះមួយ Don't tell anyone I can't swim. Killing spree. មកសៀមមកសៀមគុំក្មេងអាមកទៅពួកជក់ឆ្នាំហ្នឹងជក់ឆ្នាំ យម៉ែឡប់ពួកចន្ទ្រាពួតម៉ែអី The best comes with ឲ្យក្មេងទៅ surprise. ឲ្យវិញហើយ អើយ ហើយគាត់លេងហ្គេមលូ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 អាប្រកាសតុបតិចទៅមកអាបើនិយាយទៅអាមជួតឆ្នាំអាជួតតែនិយាយមិនមែនដូចមនុស្សហ្នឹង Corner. បាច់បែកហ្នឹង ម៉ែឈូនោះមកមក អើអានោះទៅនិយាយខ្លួនអាក្រក់មកអាឡប់អាឡប់បាញ់ទៅលិចឲ្យទៅកើតហ្នឹងមិនទៅមិនឲ្យជួត ម៉ែអី True love is worth an adventure. Any ally has been slain. ត្រូវគ្រប់ទៅលេងលូលូទៅវាលូលូទៅអាគេលុកបើមួយថ្ងៃអត់ ងាប់អាងាប់ងាប់ងាប់ វាលូលូតែឯងទៅចូល To the castle. Đừng mẹ hay ngon một tầng. ប្រែក្រមលេងតែហ្គេមទៅតុកតិច Mẹ hay. An enemy has been slain. Ally has been slain. ហើយបើលេងដូចគាត់មែនហើយ Our តែមិន turret ទីមើល has លេង been ហើយគាត់ទី destroyed. មើលអូអត់តាម Sometimes I really miss the apple pies in the castle. មកអា10តាដែរកូនកូនហ្នឹង10តាដែរកូន Gather at the Lord. Request backup. នេះវិញនិយាយគ្នាប្រហែលកូនក្មេងមកជួយនិយាយអត់បាន ខ្លាំងអាចទៅទេលេងដូចឡប់ហ្នឹងខ្លាំងខ្លាំងមកហ្នឹង Have you ever seen the dawn of Swan Lake? It is គួរឲ្យតែលេងហ្គេមមួយកូនក្មេងអាទៅទ្រប the melody of swans. You have been slain. Lancelot, our turret is under attack. Ally has been slain. เอาអានេះអាចោលទៀមលេងលួចចេះទៅអាចោលទៀមលេងទៅដីអាទៅដីទៅចោលទៀមអាប្រទ្រប Chào xin. Victory! Là các bạn nó thấy không? ឡប់ឡប់ប្រកាសលូលូលូម្នាក់ឯងទៅប្រាប់គេកំលូវាជេរយើងមិនហើយទៅទ្រប Đừng có bạn nói.